រីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តតប្រសើរទ្រង់ត្រាស់ដឹងនៃញយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយការសិក្សាមេរៀនរូបសង្គហវិភាគបរិឆេទទី6ភាគទី4ដែលយើងរៀនបានមួយសប្តាហ៍សប្តាហ៍នេះសប្តាហ៍ទី2រៀនបាន3ថ្ងៃហើយមុននឹងចូលទៅមេរៀនថ្មីរំលឹកមេរៀនចាស់បន្តិចចឹងសូមញាតិញោមបិទសៀវភៅកុំឆ្លើយតាមមើលសាកល្បងមើលថាចាំមេរៀនបានប៉ុណ្ណាសំណួរទី1តើរូបមានកិច្ចដូចម្តេចគណៈសូមគោរពនមស្ការចាស់គ្រូហើយជម្រាបសួរបងប្អូនទាំងអស់គ្នាដោយសេចក្តីគោរពរូបមានកិច្ចថាខ្ចាត់ខ្ចាយចាស់គ្រូណាចាត់ខ្ចាយរត់រាយបានដូចគ្នាណាតទៀតទី2តើអរូបធម៌គឺនាមហ្នឹងហៅថារូបបានដែរឬទេហេតុអ្វីញោមសុសុភីគណៈថ្លែងអង្គមគុណចាស់តើអរូបនិងនាមហៅរូបបានទេហើយទៅវិញมันអាចហៅរូបបានទេញោមមួយទៀងជួយគណៈសូមនមស្ការលោកចាស់គ្រូរូបអរូបធម៌ហៅរូបมันបានទេព្រោះសភាពនៃរូបនឹងគឺជាសភាវៈប្រែប្រួលវាដឹងតែប្រែប្រួលអញ្ចឹងអាចហៅវាថាជារូបទេគណៈសូមអរគុណលោកចាស់ប្រួលឬក៏បែកធ្លាយអ្នកបែកធ្លាយទេតែនាមមិនមែនជាសភាវៈដែលមានន័យថាបែកធ្លាយទេសំណួរទី3តើរូបចែកជាប៉ុន្មានប្រភេទធំធំញោមហងសាវឿនគណៈគុណម្ចាស់រូបចែកជាពីរប្រភេទធំធំគឺមហាភូតរូប4និងឧបាទាយរូប24គុណម្ចាស់អើសំណួរបន្ទាប់ញោមវិកេខុសគ្នាយ៉ាងម៉េចមហាភូតរូបនៅបាទាយរូបគណៈមស្ការលោកម្ចាស់គ្រូអើយមហាភូតរូបគឺរូបដែលកើតឡើងពីសមុដ្ឋានទាំង4ចំណែកឧបាទាយរូបគឺរូបកើតអាស្រ័យបានដោយមហាភូតរូបទាំង4ម្ចាស់គ្រូមហាភូតរូបប្រែទៅម៉េចមិញរូបដែលកើតពីសមុដ្ឋាន4គណៈមិនប្រែតែអញ្ចឹងទេមហាភូតរូបមហាបងពាក្យមហាមហាគឺរូបធំដែលកើតពីសមុដ្ឋាន4ម្ចាស់គ្រូបាទាយរូបកើតបានអាស្រ័យមហាភូតរូបគណៈផ្លេចបាត់ទេម្ចាស់គ្រូមហាភូតរូបមានន័យថារូបដែលរូបដែលប្រកាសជាធំប្រកាសជាធំអែឧបាទាយរូបរូបដែលអាស្រ័យមហាភូតរូបអាស្រ័យមហាភូតរូប4អាស្រ័យមហាភូតរូប4មកដាក់ថាមហាពុទ្ធរូបមានរូបដែលកើតពីសមុដ្ឋាន4អាហ្នឹងគេហៅនិព្វានរូបឯហ្នឹងណាម្ចាស់គ្រូទាំងអស់មាន8សំណួរបន្ទាប់មកញោមណាចេះលើកដៃតើសភាវៈរូបមានន័យដូចម្តេចអងខ្សែជែងមកមកអង្គមកម្ចាស់គ្រូកណាសំឆើយសំណួរទី5តើសភាវៈរូបមានន័យដូចម្តេចសភាវៈរូបមានន័យថារូបដែលមានភាវៈជារបស់ខ្លួនលោកចាស់របស់ខ្លួននោះមានន័យថាម៉េច
មានន័យថារូបដែលមានភាពប្រកបរបស់ខ្លួនឧទាហរណ៍មិនមែនឧទាហរណ៍ដូចជាចក្ខុប្រសាទมันមានជារបស់ខ្លួនអត់មានជារបស់សោតៈទេលោកចាស់ចក្ខុសាទជារបស់ភ្នែកមិនមែនជារបស់សោតៈទេកណាយ៉ាងអពាក្យថាអរគុណមានសភាវៈរបស់ខ្លួននេះមានន័យថាសភាវៈធម៌មួយមួយហ្នឹងគឺវាមានសភាវៈរបស់ខ្លួនដោយមិនច្រឡំនឹងសភាវៈដតីឧទាហរណ៍ថាដីរឹងទន់វាអត់ដូចទឹកកកខន់ហូរជ្រាបទេឬក៏ហ្នឹងហើយភ្នែកចក្ខុប្រសាទអញ្ចឹងហ្នឹងហើយគឺភាពថ្លានៃភ្នែកដែលអាចទទួលរូបារម្មណ៍បានវាមិនច្រឡំជាមួយនឹងត្រអសតៈទេហ្នឹងហើយហ្នឹងមានសភាវៈណែសភាវៈនេះមានន័យថាមានបរមត្ថប្រចាំខ្លួនមានសភាវៈប្រចាំខ្លួនអត់ច្រឡំនឹងសភាវៈដល់ដតីសំណួរទី2តើសលក្ខណៈរូបមានន័យថាម៉េចញោមមិនកំសែនកណាថ្វាយអង្គមលោកម្ចាស់សំណួរទី6សតើសលក្ខណៈរូបមានន័យដូចនៃសលក្ខណៈរូបមានន័យថារូបដែលមានលក្ខណៈមានលក្ខណៈ3មានអនិច្ចលក្ខណៈទុក្ខលក្ខណៈនិងអនត្តលក្ខណៈនេះបាទកណាថ្វាយអង្គមលាទៀនញោមហិនចន្ទែនសំណួរទី7គណៈសមកាសឆ្លើយសំណួរទី7កាលនិព្វានរូបមានន័យនៅណេនិព្វានរូបគឺជារូបដែលកើតពីសមុដ្ឋាន4មានកម្មចិត្តអតុនិងអាហារទេនៅចុងក្រោយរូបរូបមានន័យថាម៉េចគណៈសមឆ្លើយសំណួររូបរូបរូបៈរូបៈហ្នឹងគឺបានន័យថារូបដែលឆ្លេះគឺរូបដែលដើរតួជាសភាវៈហើយផ្សេងផ្សេងហើយបច្ច័យផ្សេងផ្សេងដែលនាំឲ្យរូបនោះបែកធ្លាយនឹងជារូបមួយហើយការបែកធ្លាយនឹងគឺជារូបមួយទៀតលោកចាស់ឧទាហរណ៍ដូចជាយើងកុំជួរឬក៏ទូរស័ព្ទណាទូរស័ព្ទទៅពេលវាធ្លាក់ទៅវាខូចវាបែកហើយកុំជួរនឹងគឺជារូបមួយគឺជាសភាវៈហើយដល់ធ្លាក់នឹងដែលធ្វើបែកធ្លាយនឹងគឺជារូបមួយទៀតយ៉ាងមែនមែនថារបស់ហ្នឹងពីរផ្សេងគ្នាអាបាយធ្លាយមួយអាមួយទៀតយ៉ាងមែនពីរសភាវៈហ្នឹងពីរសភាវៈតែមួយទេប៉ុន្តែដែលវាបាយធ្លាយហ្នឹងគឺជាបច្ច័យដែលធ្វើបាយធ្លាយលោកចាស់ដែលវាធ្លាក់ហ្នឹងគឺជាបច្ច័យធ្វើបាយធ្លាយហើយកុំជួររើហ្នឹងគឺជាសភាវៈលោកចាស់គឺជារូបរូបដែលប្រកាសគឺរូបដែលសភាវៈគឺច្បាស់លាស់គឺកញ្ជួរគឺសភាវៈមួយជារូបមួយដែរការបែកធ្លាយហ្នឹងចាស់ខ្នាគឺជារូបមួយទៀតដែរជាបច្ច័យធ្វើបែកធ្លាយហ្នឹងចាស់ខ្នាចូលបានមិនហ្នឹងញោមស្ទីយាមបយលញោមស្រីម៉មបន្ថែមតិចទៀតមកកណាលោកម្ចាស់ប្រូរូបរូបនឹងបានន័យថា12រូបលោកម្ចាស់បានន័យថារូបពីររូបពីរនឹងបានន័យថា
រូបហ្នឹងវាជាបច្ច័យមួយលោកម្ចាស់ជាបច្ច័យមួយអញ្ចឹងបានន័យថារូបមាន18ដល់ពេលវាបែកធ្លាយបានហ្នឹងដោយសារវាមានអាបច្ច័យ18ហ្នឹងបានរូបហ្នឹងវាបែកធ្លាយបានអញ្ចឹងលោកម្ចាស់គ្រូអញ្ចឹងបើសិនជាវាអត់មានបច្ច័យអា18ហ្នឹងកើតឡើងទេរូបហ្នឹងក៏អត់បែកធ្លាយបានដែរលោកម្ចាស់គ្រូអាស្រ័យនឹងរូបដែលកើតហ្នឹងបានបែកធ្លាយបានលោកម្ចាស់បានន័យថារូបហ្នឹងបែកធ្លាយបានព្រោះបច្ច័យដែលមានរូប18ហ្នឹងទើបវាបែកធ្លាយបានលោកម្ចាស់គ្រូកណាបានប៉ុណ្្នឹងឯងអរគុណលោកម្ចាស់តាន់ត្រូវមើលញោមណែថាតាន់ត្រូវថែមអត់ត្រូវចាំដែរនឹងលោកគ្រូគាត់នឹងចាំដឹងថារូបរូបហ្នឹងសំដៅយករូបទាំង8ហ្នឹងវាបែក18ហ្នឹងវាបែកធ្លាយបើរូប18ហ្នឹងវាមានសភាវៈលក្ខណៈវាច្បាស់លាស់ជាងរូប10ទៀតអញ្ចឹងគេប្រើរូបរូបមានន័យថារូបទាំង18ហ្នឹងវាស្ថិតនៅក្នុងការបែកធ្លាយចាំបានប៉ុណ្្នឹងនោះចាគ្រូតើលោកម្ចាស់អាហ្នឹងតើតើវាមានរូប18ហ្នឹងដែរបានបែកធ្លាយបានលោកម្ចាស់កណាក៏ថ្ងៃនេះកន្លែងលោកម្ចាស់ឲ្យបែកធ្លាយព្រោះចិត្តរបស់ខ្លួនវាបែកធ្លាយខ្លួនវាលោកម្ចាស់កន្លែងហ្នឹងតើរូបទាំងអស់វាសិតតែបែកធ្លាយហ្នឹងទាំង28ហ្នឹងប៉ុន្តែគាត់ថាអនុវាពិបាកកំណត់វាអាស្រ័យទៅលើ18ហ្នឹងដែរ18ហ្នឹងបែកអនុវាឈ្មោះថាបែកដែរអញ្ចឹងបានកណាថានឹងដឹងកណាយល់ត្រូវឬក៏កណាយល់ខុសអញ្ចឹងហើយបានកណាចង់បកស្រាយដើម្បីបញ្ជាក់ពីការយល់ឃើញរបស់ខ្លួនឯងណារូបរូបហ្នឹងមានន័យថារូបដែលបញ្ជាក់អំពីការបែកធ្លាយរបស់រូបបើមិនសុំតែម្នាក់ទៀតបានណាញោមដាវីអ្នកទៀតបានណាញោមកណាអបគុណលោកម្ចាស់គ្រូកណាសុំណែបញ្ជាក់ពីការយល់របស់កណាដឹងត្រូវខុសឯកណាសុំថ្លែងអង្គមនៅណាសូមឱកាសឆ្លើយថារូបរូបគឺជារូបពីរផ្សេងគ្នាលោកម្ចាស់គ្រូរូបមួយជាសភាវៈពិតប្រាកដមាន18ហើយរូបមួយទៀតគឺជារូបដែលធ្វើឲ្យរូប18នឹងបែកធ្លាយរូប18នឹងជារូបដែលរងអំពើហើយរូបមួយទៀតដែលធ្វើឲ្យបែកធ្លាយរូប18នឹងបែកធ្លាយជាអ្នកធ្វើអំពើខោគ្នាលោកម្ចាស់គ្រូមួយ passive មួយ active មួយរងអំពើមួយអ្នកធ្វើអំពើរូបពីរនេះផ្សេងគ្នាលោកម្ចាស់គ្រូកណាយល់ថារូបៈរូបៈហ្នឹងគឺសំដៅយកអីផនរូបដែក18ហ្នឹងដែលជារូបបែកធ្លាយរបស់ព្រោះបច្ច័យរបស់ខ្លួនមានអីក្តៅពេកតិចពេករឹងពេកជាដើមអីចឹងម្ចាស់គ្រូកន្លែងហ្នឹងត្រូវអត់បាទឥឡូវអាត្មាសរុបក្តីអាចកាត់ចំក្រោយតែម្ដងមានអ្នកត្រូវហើយក៏មានអ្នកខ្វះខាតអីចឹងទៅខ្ញុំនៅក្នុងកាពិលោកបយលចេះតាមកាពិដែលលោកបយលលោកបានបញ្ជាក់ថាពាក្យថារូបតតេណាឡើងយើងបកស្រាយពាក្យរូបមួយម៉ាត់សិនព្រោះនៅក្នុងនោះវាមានរូបៈរូបៈពីរដងអញ្ចឹងពាក្យថារូបក្នុងន័យមួយរូបតតេយើងនិយាយរូបតតេឯងមួយម៉ាត់មានន័យថាជាសភាវៈដែលបែកធ្លាយព្រោះបច្ច័យនឹងរូបតតេជាសភាវៈបែកធ្លាយព្រោះបច្ច័យឯសភាវៈនោះឯងវាជាធម្មជាតិដែលបែកធ្លាយទៅជាធម្មតារបស់ខ្លួនវាហ្នឹងវាត្រូវតែបែកធ្លាយអត់បញ្ជាក់ថាបែកធ្លាយព្រោះបច្ច័យទៀតទេគឺសភាវៈហ្នឹងវាទៅជាធម្មជាតិរបស់
រូបធម៌ត្រូវតែបែកធ្លាយត្រូវតែរលត់ត្រូវតែប្រែប្រួលទៅជាធម្មតាអញ្ចឹងបានលោកថែមរូបមួយបន្ថែមទៀតគឺបញ្ជាក់អត្តន័យរបស់រូបនឹងឲ្យកាន់តែច្បាស់ថារូបនឹងឯងគឺវាតែងតែបែកធ្លាយទៅជាធម្មតាហើយបានលោកបញ្ជាក់ថាដូចជាពាក្យដែលយើងប្រើក្នុងភាសានិយាយថាទុក្ខទុក្ខហើយនៅក្នុងទុក្ខទុក្ខហ្នឹងមានន័យថាម៉េចគឺទុក្ខផ្លូវកាយនិងទុក្ខផ្លូវចិត្តហើយលោកបញ្យល់ថាតែថាទុក្ខផ្លូវកាយនាំឲ្យមានទុក្ខផ្លូវចិត្តមនុស្សខ្លះមានតែទុក្ខដូចជាព្រះអរហន្តអីចឹងលោកមានតែទុក្ខផ្លូវកាយលោកអត់មានទុក្ខទុក្ខទេតែទុក្ខតតេមានគឺទុក្ខផ្លូវកាយតែទុក្ខផ្លូវចិត្តលោកអត់មានទេតែមនុស្សយើងមានទុក្ខផ្លូវកាយបុត្រជនណាយើងនិយាយបុត្រជនដែលនៅមានកិលេសហ្នឹងមានន័យថាមានទុក្ខផ្លូវកាយផងមានទុក្ខផ្លូវចិត្តផងឈឺផ្លូវកាយហើយក្តៅក្រហាយផ្លូវចិត្តទៀតឧទាហរណ៍ថាបណិតទៅគេថាអ្នកឯងហ្នឹងទឹកនោមផ្អែមកាត់ទុកប៉ែតគេថាអ្នកឯងរលាកកាពះរលាកកាពះជាទុក្ខផ្លូវកាយប៉ុន្តែឮថារលាកកាពះធ្ងន់ធ្ងរណាឬក៏លើថាពុកឆ្អឹងហើយណាឯងត្រូវប្រយ័ត្នឈឺផ្លូវចិត្តលំបាកផ្លូវចិត្តថែមទៀតអកតុកផ្លូវចិត្តមិនទៀតអញ្ចឹងអារោគផ្លូវកាយហ្នឹងឯងនាំឲ្យលំបាកផ្លូវចិត្តអញ្ចឹងលោកប្រើពាក្យទុកកតុកហ្នឹងតែមានទុកផ្លូវកាយហើយជាទូទៅសម្រាប់មនុស្សដែលនៅមានកិលេសហ្នឹងតែងតែកាតុកផ្លូវចិត្តថែមទៀតអញ្ចឹងបញ្ជាក់ក្នុងនេះថាតើកាលណាមានសភាពបែកធ្លាយព្រោះបច្ច័យអារូបហ្នឹងឯងគឺតែងតែប្រែប្រួលអញ្ចឹងនឹងតាមកពីលោកបយលណាហើយញញោមស្ដាប់បានអត់ប៉ុណ្ណឹងមិនមែនសំដៅយកអាផ្សេងផ្សេងគ្នាអញ្ចឹងទេមិនមែនតែឈឺកាយមិនមែនតែឈឺត្រចៀកនាំឲ្យឈឺស្អីផ្សេងទៀតមិនមែនសំដៅយ៉ាងអញ្ចឹងទេមិនមែនមានន័យថាឈឺមួយនាំឲ្យមានឈឺអាផ្សេងទៀតមិនមែនអញ្ចឹងទេកណាយល់ចេះម្ចាស់អរគុណច្រើនទៀតកណាលោកម្ចាស់ចាំបានន័យថារូបហ្នឹងដោយសារតែមានរូបហ្នឹងឯងបានអារូបមួយទៀតវាប្រែណាដោយសារមានបច្ច័យរបស់វានឹងហើយបានជារូបនឹងត្រូវតែប្រែប្រួលដោយធម្មជាតិអញ្ចឹងបច្ច័យរូបមួយទៀតណាអញ្ចឹងបានលោកបន្ថែមពាក្យរូបៈពីក្រោយមួយទៀតថាសភាវៈអារូបមុនហ្នឹងវាថានិយមន័យមិនមែនរូបពីរផ្សេងគ្នាគាត់ថាគាត់បច្ច័យពាក្យទេលោកគាត់បច្ច័យថាពាក្យដែលថារូបនឹងវាបែកធ្លាយព្រោះបច្ច័យរបស់វាហើយថែមរូបសັບមួយទៀតហ្នឹងចង់បច្ច័យថាធម្មតារបស់ធម្មជាតិហ្នឹងត្រូវតែប្រែប្រួលដោយសារមានរបស់នឹងទៅវាប្រែប្រួលដោយសារមានរូបធម៌នឹងឯងបានវាប្រែប្រួលដូចថ្មលើកថាដោយសារតែមានត្រជាទៅនាំឲ្យយើងឈឺត្រជាដោយសារតែមានភ្នែកទៅនាំឲ្យយើងខូចភ្នែកតើណាញោមដោយសារតែមានលុយថ្មលើកមិនសាមញ្ញសារតែមានលុយទៅនាំបាត់លុយដោយសារតែមានកូនទៅយើងកាត់ຕົកព្រោះកូននិយាយចឹងណាដោយសារមានរូបធម៌នឹងឯងមែនយើងដតីក្រៅពីរូបធម៌ទេរូបធម៌នឹងដដែលតែរូបតែមួយទេអូរូបតែមួយដដែលសណាក៏មិនមិនចាំបានន័យថារូបនឹងមានលក្ខណៈមួយជាសភាវៈមួយហើយបើទូមួយទៀតជាបច្ច័យអញ្ចឹងលោកម្ចាស់អញ្ចឹងមានន័យគឺរូបពិតដែលមានដល់ពេលបច្ច័យវានឹងធ្វើវាបែកធ្លាយនោះលោកម្ចាស់ហ្នឹងលោកម្ចាស់គ្រូអានឹងឃើញក្នុងស្លាយនឹងដូចអត់មានបញ្យលពាក្យបច្ចៈមកវិញអញ្ចឹងអញ្ចឹងសូមចង់សួរលោកម្ចាស់គ្រូដោយភ្ជាប់សំណួរនឹងលោកម្ចាស់គ្រូអធិប្បាយបន្ថែមមកពីអរូបបរូបនឹងលោកម្ចាស់គ្រូគឺថារូបនឹង
មានវាជារូបហើយតែមិនវាអត់បែកធ្លាយឬក៏មិនបានគេប្រើពាក្យអរូបរូបចឹងមានរូបហើយតែវាអត់បែកធ្លាយឬមិនអត់ដប់ទៀតហ្នឹងឆ្ងល់តែមិនម្ចាស់គ្រូថាមានរូបហ្នឹងវាបែកធ្លាយចឹងណាបែកធ្លាយដោយសារមានរូបហ្នឹងចឹងហ្នឹងអាចចាប់បានតែតើវាអរូបរូបមានរូបហើយតែវាអត់បែកធ្លាយចឹងហ្នឹងមិនម្ចាស់គ្រូកន្លែងលោកម្ចាស់សួរនឹងចាំបយលតិចទៀតបយលកន្លែងប្រៀបធៀបគ្នាណាមានពាក្យអរូបរូបនេះឥឡូវហ្នឹងនិយាយទៅមុខតិចសិនណាចាំកន្លែងលោកម្ចាស់គ្រូតាមភ្ជាប់ទៅបន្តទី5សមាសនៈរូបសមាសនៈរូបហ្នឹងមានន័យថារូបដែលគួរពិចារណាអាត្មាបើកបើកចោលបញ្ជាក់ថារូបដែលគួរដល់ការពិចារណាហ្នឹងមានន័យថារូបដែលអាចពិចារណាដោយសភាពជាអនិច្ចំទុក្ខំនិងជាអនត្តាណាវាខុសអំពីសលក្ខណៈរូបសលក្ខណៈរូបមានន័យថារូបហ្នឹងវាស្ថិតនៅក្នុងភាពមិនទៀងជាទុក្ខជាអនត្តាទោះបីយើងមិនពិចារណាក៏ដោយរូបហ្នឹងវាទៅអញ្ចឹងហ្នឹងហើយយើងអត់មានយករូបហ្នឹងមកពិចារណាថាមិនទៀងវាមិនទៀងជាទុក្ខជាអនត្តាប៉ុន្តែសភាវៈហ្នឹងវាអញ្ចឹងយើងគិតក្តីមិនគិតក្តីពិចារណាក្តីចម្រើនវិបស្សនាក្តីមិនចម្រើនក្តីធម្មជាតិនៅក្នុងលោកគឺវាស្ថិតនៅក្នុងត្រៃលក្ខណ៍ហ្នឹងឯងណាអញ្ចឹងបានលោកប្រាថាសលក្ខណៈរូបហើយដល់តែយើងយល់អញ្ចឹងហើយព្រះយោគីវចរលោកយករូបហ្នឹងមកកំណត់ដោយវិបស្សនាអញ្ចឹងបាននៅក្នុងវិបស្សនាហ្នឹងលោកមានឈ្មោះមួយឈ្មោះថាសមាសនាញាណណាក្នុងវិបស្សនាណាមានឈ្មោះអញ្ចឹងមានន័យថាបញ្ញាពិចារណានាមរូបក្នុងត្រៃលក្ខណ៍អញ្ចឹងពិចារណានាមក៏បានពិចារណារូបក៏បានហ្នឹងហើយអញ្ចឹងបញ្ញាដែលចូលទៅពិចារណានៅនាមរូបហ្នឹងដោយឃើញនាមរូបនឹងស្ថិតនៅក្នុងភាពមិនទៀងជាទុក្ខនិងជាអនត្តាអញ្ចឹងការពិចារណាឃើញនោះដោយបញ្ញាក្នុងវិបស្សនាណាមួយមួយនឹងក្នុងវិបស្សនាញាណបានឃើញរូបនឹងបែបហ្នឹងតើតើឃើញរូបនឹងដែលស្ថិតនៅក្នុងលក្ខណៈទាំង3ហ្នឹងទៅវិបស្សនាញាណនឹងកើតឡើងនឹងអាចដើម្បីនឹងសម្រេចនៅបដិវេធៈបានតែឥឡូវហ្នឹងយើងរៀននឹងអាចវិបស្សនាកើតបានដែរប្រសិនបើញោមយករូបធម៌ហ្នឹងមកពិចារណាឲ្យឃើញស្ថិតនៅក្នុងត្រៃលក្ខណ៍ហ្នឹងក៏វិបស្សនាកើតឡើងដែរមួយទៀតវិបស្សនាញាណយើងមិនទាន់កើតទេប៉ុន្តែមានថាអនុមានញាណឬក៏អនុមានវិបស្សនាក្នុងពេលហ្នឹងអត់ឃើញវិបស្សនាហ្នឹងវាមាន2យើងអាចនិយាយថាអនុមានវិបស្សនានិងបច្ចខវិបស្សនាអនុមានវិបស្សនាយើងរៀនទ្រឹស្ដីរៀនទីទ្រឹស្ដីទេប៉ុន្តែយើងអត់មានមជ្ឈដ្ឋានទេយើងមានបញ្ញាមួយដែលយល់ឃើញស្របជាមួយនឹងការបង្រៀនរបស់ពុទ្ធហ្នឹងតាមទ្រឹស្ដីមេរៀនដែលបានរៀនហ្នឹងយើងអនុមានហ្នឹងមានន័យថាយើងស្មានយើងឃើញតាមមេរៀនអញ្ចឹងមែនថាព្រះពុទ្ធបង្រៀនមកប្រកាសជាអញ្ចឹងមែនសភាវៈហ្នឹងគឺអញ្ចឹងមែនចិត្តចេតសិករូបឬក៏នពានអីអញ្ចឹងមែនណាមិនទៀងហ្នឹងគឺមិនទៀងអញ្ចឹងមែនអាហ្នឹងហៅថាអនុមានញាណស្មានដឹងតាមមេរៀនរបស់ព្រះអង្គតែមិនមែនបច្ចខៈមួយទៀតហៅថាបច្ចខៈវិបស្សនា
គឺជាទួឃើញច្បាស់សភាវៈធម៌តាមសក្តីពិតក្នុងគណៈនោះឃើញឃើញវិបស្សនានឹងឃើញការរលត់របស់នាមរូបនឹងយ៉ាងច្បាស់ប្រាកដអានោះថាបច្ចខៈប្រាកដច្បាស់ណាមិនមែនតាមទ្រឹស្តីទេណាទ្រឹស្តីយើងអនុមានដឹងថាអញ្ចឹងយល់ស្របតាមការបញ្យលរបស់គ្រូមិនអញ្ចឹងហ្នឹងហើយដោយថាយើងរៀនទ្រឹស្តីពីគ្រូបញ្យលមួយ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 ហ្នឹងយើងក៏អនុលោមតាមគ្រូស្របតាមគ្រូបញ្យលមានហេតុផលអញ្ចឹងមែនអាហ្នឹងក៏ជាវិបស្សនាការដែរប៉ុន្តែអនុមានតែមិនទាន់ឃើញច្បាស់ពីអាហ្នឹងវាគ្រាន់តែជាទ្រឹស្តីដែលយើងយល់ស្របក្នុងពេលហ្នឹងហើយដល់បច្ចខៈអាហ្នឹងគឺឃើញអញ្ចឹងមែនណែឃើញមួយមួយចាប់យកតែម្ដងអញ្ចឹងបានដោយព្រះសម្មាសម្ពុទ្ធសម្ដែងធម៌អីហ្នឹងព្រះអង្គសម្ដែងច្រើនតែអ្នកត្រាស់ដឹងជួនកាលអត់មានស្ដាប់ធម៌ព្រះអង្គទៀតទេចាប់យកឧបាព្រះអង្គសម្ដែងប្រសូតណាមួយអញ្ចឹងព្រះអង្គសម្ដែងថាមិនទៀងចាប់ឲ្យយកពាក្យមិនទៀងហ្នឹងមកបច្ចខៈព្រះអង្គសម្ដែងធម៌តទៀតសម្ដែងអីក៏សម្ដែងទៅលោកអត់ខ្វល់ទេចាប់យកចំណុចមួយហ្នឹងមកពិចារណាទម្លុះសភាវៈត្រាស់ដឹងក្នុងពេលស្ដាប់ធម៌ហ្នឹងហើយព្រះអង្គអនុមោទនាធម៌អីចឹងទៅចប់ធម៌ទេសនាព្រះអង្គសម្ដែងចប់ដល់ណាដល់ណីក៏ចប់ទៅប៉ុន្តែលោកក្នុងពេលហ្នឹងគឺចាប់យកជញ្ជាអ្នកហ្នឹងលោកពិចារណាតបឋានវិបស្សនាកើតឡើងពួរកាលណាបើរវល់ទៅតាមធម៌ព្រះអង្គរហូតចិត្តហ្នឹងគឺបង្អោនទៅរកសច្ចធម៌អត់ឃើញសភាវៈអីហ្នឹងហើយគឺឃើញតែទ្រឹស្ដីដែលព្រះអង្គបង្រៀនទេដល់ឃើញសភាវៈមិនមែនជាទ្រឹស្ដីរបស់ព្រះអង្គទេតែឃើញនាមរូបតាមសក្តិពិតណាឃើញមិនទៀងមែនមិនទៀងតាមទ្រឹស្ដីឯងមិនទៀងនោះមិនទៀងក្នុងនាមរូបរបស់ខ្លួនឯងមែនអញ្ចឹងមែនអាហ្នឹងហៅថាបច្ចខៈហ្នឹងកន្លែងហ្នឹងឯងដែលឈ្មោះថាបាននៅព្រះនៅពានក្នុងគណៈហ្នឹងហៅថាសមៈសណ្ឋញ្ញាណអញ្ចឹងញោមកំណត់យករូបហ្នឹងមកពិចារណាអញ្ចឹងទៅហៅថាសមៈសណ្ឋញ្ញាណកើតឡើងវិបស្សនាឬក៏បច្ចខៈវិបស្សនាកើតឡើងញោមមិញឡាលើកដៃមានអីសួរហ៎ណាបាសការលោកអញ្ចឹងលោកអញ្ចឹងកន្លែងបច្ចខៈនុបស្សនាហ្នឹងអាចស្មើនឹងពាក្យសន្តតិកោឯងលោកអញ្ចឹងតែឃើញច្បាស់ដល់ខ្លួនឯងអញ្ចឹងលោកអញ្ចឹងសន្តតិកោហ្នឹងលោកសំដៅយកលោកកតរៈហើយហ្នឹងឯងអាហ្នឹងសម្រាប់អ្នកផលហើយគឺជាធម៌ដែលព្រះរាជបុគ្គលក៏បីឃើញក៏បីដឹងច្បាស់ដោយខ្លួនឯងអាហ្នឹងក៏ច្បាស់ដោយខ្លួនឯងដែរប៉ុន្តែมันតន់ទៅដល់លោកតរៈពីពុវិបស្សនាគឺកំពុងមាននាមរូបជាអារម្មណ៍កំពុងមានសង្ខារជាអារម្មណ៍ចុះក្រែងបច្ចខនុបស្សនាហ្នឹងគឺប្រកបច្បាស់ហ្នឹងគឺប្រកបច្បាស់ឃើញនៅត្រៃលក្ខណ៍ដែរអញ្ចឹងលោកចាស់ហ្នឹងហើយឃើញត្រៃលក្ខណ៍នៅក្នុងបរមត្តក្នុងត្រៃលក្ខណ៍ដែលមានសង្ខារជាអារម្មណ៍សង្ខារជាអារម្មណ៍គឺមានហើយនាមហើយនឹងរូបហ្នឹងហើយដល់បានឃើញនាមនឹងរូបហើយមគ្គនឹងផលកើតជាងមគ្គនឹងផលហ្នឹងលែងជាវិបស្សនាទៅទៅមានព្រះនិព្វានជាអារម្មណ៍វិញក្នុងវិបស្សនាមិនមែនមានព្រះនិព្វានជាអារម្មណ៍ទេតោះទៅទៀតចង់សួរលោកម្ចាស់គ្រូអាសមាសនៈរូបហ្នឹងទាំង18ហ្នឹងវាសមគួរក្នុងវិបស្សនាញាណទាំងអស់ឬក៏អាចនៅមានដករូបណាខ្លះទេលោកចាស់គ្រូដូចយើងអាចចារណាបានទាំងរូបទាំង18នឹងតែម្ដងប៉ុន្តែបើយើងគិតទៅដូចភាវរូបក្តីឬក៏ប្រសាទរូបក្តីយើងគួរពិចារណាបែបម៉េចលោកចាស់គ្រូគួរថាតួប្រសាទរូបយើងគួរពិចារណាទៅដល់តួភ្នែកទាំងមូលហ្នឹងឬក៏ពិចារណាទៅតួសភាពថ្លាស្អាតនៃប្រសាទរូបហ្នឹង
ដើម្បីកំណត់វាជាអនិច្ចំទុក្ខំអនត្តាហ្នឹងនៅក្នុងប្រសាទរូបហ្នឹងមិនមែនអវិជ្ជារណាយើងក្នុងកំណត់បើយើងដែលនិយាយដល់ផ្នែកឡើងយើងនឹកឃើញដល់ទួផ្នែករបស់យើងណាហ្នឹងជាបញ្ញត្តិដែរណាមិនមែនជាវិបស្សនាទេណែព្រោះបច្ចៈខោប្រសាទមិនមែនជាផ្នែកដែលយើងសម្គាល់ថានេះផ្នែកមូលកលាំងផ្នែកនេះផ្នែកនោះអីអត់ទេព្រោះបោយបរមត្តហ្នឹងវាគ្រាន់តែជាសភាពថ្លាសម្រាប់ណែដែលអាចទទួលរូបអារម្មណ៍បានហើយនៅក្នុងសភាពថ្លាហ្នឹងលក្ខណៈបរមត្តគឺមិនទៀងជាទុកជាអនត្តាដោយបរមត្តយើងកុំសង្កល់ឃើញថាជាផ្នែកនេះផ្នែកនោះណាហើយឃើញជាសភាវៈបរមត្តដែលស្ថិតនៅក្នុងមិនទៀងជាទុកជាអនត្តាគ្រប់រូបធម៌ទាំងអស់ហ្នឹងទាំងមហាពុទ្ធរូបទាំងវសាទរូបទាំងវិស័យរូបទាំងភាវរូបស្រីប្រុសអីហ្នឹងក៏ឲ្យឃើញស្ថិតនៅក្នុងថាស្រីក្តីប្រុសក្តីបរិស័កភាវរូបអត្ថិភាវរូបហ្នឹងគឺបែកធ្លាយមិនទៀងជាទុកនឹងជាអនត្តាឃើញសភាវៈហ្នឹងត្រឹមឃើញតែជារូបធម៌ដោយបរមត្តប៉ុណ្ណឹងហើយបរមត្តហ្នឹងគឺមិនទៀងបរមត្តហ្នឹងជាទុកបរមត្តហ្នឹងមិនមែនជារបស់ខ្លួនអាហ្នឹងឯងដែលថាជាបច្ចៈខៈវិបស្សនាហើយវាមានតាមលំដាប់របស់ញាណទៀតណាវានៅក្នុងកម្រិតដែលយើងរៀននៅក្នុងវិបស្សនាញាណទាំង16ឬក៏វិបស្សនាញាណទាំង18លោកមានដំណាក់កាលនៅក្នុងការវិចារណាញាណហ្នឹងកើតតាមលំដាប់ណាទៅដល់តែដំបូងនាមរូបបរិច្ឆេទញាណហ្នឹងជាងឃើញរូបប្រមាណថារូបបែកធ្លាយនឹងចឹងទៅដល់ឆ្លងទៅមានអីអីទៀតទៅណាតាមលំដាប់ទៅមានសមតញ្ញាញាណរហូតដល់មានឧទ្ធយបញ្ញាញាណណាមានភាំងកញ្ញាណភយតោបឋានញាណអីចឹងទៅអញ្ចឹងនៅពេលដែលវិបស្សនាហ្នឹងការរលត់មួយមួយទៅមានឈ្មោះទៅតាមលំដាប់ហៅថាស្រាប់ទៅវិចារណាតតទៅវាភាំងកញ្ញាណកើតឡើងភាំងកញ្ញាណវាន័យថាឃើញសភាវៈហ្នឹងបែកធ្លាយឃើញថាធ្លាយឃើញតែរលត់ទៅតែម្យ៉ាងអត់មានអីទាំងអស់ហៅថាភាំងកញ្ញាណឃើញតែសភាវៈហ្នឹងរលត់ទៅតែម្យ៉ាងប៉ុណ្ណោះឧទ្ទយបញ្ញាញាណឃើញកើតហើយរលត់កើតហើយរលត់ដល់ភាំងកញ្ញាអត់ឃើញអាកើតទេឃើញតែបែកធ្លាយឃើញតែសូន្យទៅឃើញតែអស់ទៅអត់មានសល់អីអាហ្នឹងក៏វិបស្សនាហ្នឹងគេឲ្យឈ្មោះផ្សេងផ្សេងគ្នាទៅតាមលំដាប់ចឹងណាណារហូតដល់អនឡោមញ្ញាកោត្រភូញ្ញាមគ្គញ្ញាជាទីបំផុតណាដល់កោត្រភូអាហ្នឹងចូលនៅពេលណាដូច្នេះវិលមកថាក្នុងចំណុចទៅថាពិចារណាបានទាំងអស់ក្រាន់ថាកម្រិតរបស់យើងវាងាយស្រួលប៉ុណ្ណាក៏ប៉ុណ្ណឹងទៅណាជាងកាយើងពិចារណាភាវរូបអត់ចេញក៏មានយើងនិយាយបានដែរប៉ុន្តែពេលខ្លះពិចារណាអត់ចេញទេអញ្ចឹងបញ្ញារបស់យើងនឹងយើងអាចចំលុះបានប៉ុណ្ណាអាចពិចារណាបានកម្រិតណាអានឹងក៏តាមនឹងប៉ុន្តែនៅក្នុងមេរៀនប្រាប់អីនៅក្នុងសភាវរូប18នៅផនរូប18នេះអាចជាអារម្មណ៍នៃវិបស្សនាក្នុងការពិចារណាបានទាំងអស់តែរឿងយើងចាប់យកប៉ុណ្ណាអានឹងជារឿងរបស់ខ្លួនអ្នកបដិបត្តិម្នាក់ម្នាក់ងាយត្រង់ណាយកត្រង់ហ្នឹងណាមិនមែនចាំបាច់ទាល់តែ18បានត្រាស់ដឹងបានទេអត់ទេគ្នាប៉ុណ្ណឹងលោកយ៉ាហើយគ្នាលោកយ៉ាគ្រូបើយើងគិតទៅនៅក្នុងនិព្វានរូបហ្នឹងវាមានពួកសុខុមរូបនៅក្នុងហ្នឹងអានោះវាដូចប្រវត្តិកំណត់វាបើសិនតែតកតងអោឡារិកៈរូបក្តីដូចជា
រូបសំឡេងក្លិនរសផលិតភ័ណ្ឌដែលយើងជួបប្រសពរងថ្ងៃហ្នឹងអាចថាវាកំណត់តែវាមិនទាន់នឹងកំណត់ថាម៉េចអញ្ចឹងតែដល់ពេលអាល្អិតនោះដូចភាវរូបក្រៃដែលវាផ្សាយទៅពេញសារពាង្គកាយអីហ្នឹងនឹងវាគួរកំណត់បែបម៉េចមកយើងគួរដិតទៅវាសិតមហាភូតទេទាំងភាវរូបហ្នឹងវាទាំងនៅសភាពវាមិនណែសម្បីតាមាភូតរូបហ្នឹងតែប្រកាសបានតែងាយបាន13ហ្នឹងសម្បីបោធិធក៏យើងពិបាកកំណត់ដែរយ៉ាងបើលោកកុំរូបហ្នឹងតែកំណត់បានមានសភាវៈដែលយើងកំណត់តាមឯរៀនទៅយើងរៀនសភាវៈមួយមួយហើយចាំយកមកពិចារណាទៀតព្រោះឥឡូវហ្នឹងតន់រៀនសភាវៈផងចាំនិយាយសភាវៈចាំគិតទៀតណែគណៈអបគុណចាគ្រូណែតោះឥឡូវប៉ុណ្ណឹងសិនយើងបន្តពួកនិយាយលម្អិតមួយមួយទៅសភាវៈខ្លះញាតិញោមស្ដាប់អត់បានទេព្រោះយើងអត់តន់បានរៀនលក្ខណៈតិចតុកៈឥឡូវមកលេខ2មិញយើងនិយាយធំធំហ្នឹងគឺមានសភាវៈរូបនិងអសភាវៈរូបសភាវៈរូប18អសភាវៈរូប10ហើយថ្មអត់មានបញ្យលអីទៀតទេបានទៅសេដោយសារសភើហ្នឹងក៏លោកប្រាប់តែប៉ុណ្្នឹងឯងលោកថាប្រៀបធៀបគ្នាផ្ទុយគ្នាតែប៉ុណ្្នឹងឯងទាំងអស់មាន10រូបរូបដែលมันមានសភាវៈរបស់ខ្លួនមានបរិច្ឆេទរូប1វិញ្ញាតរូប2វិការរូប3លក្ខណៈរូប4សរុបទៅ10ហៅថាអសភាវៈរូបយើងអាចហៅបានក្នុងរូប10ហ្នឹងមានឈ្មោះហៅ5យ៉ាងដូចសភាវៈរូបដែរយើងអាចហៅថាអសភាវរូបអសលក្ខណៈរូបអនិព្វានរូបអរូបរូបអសមសនៈរូបអសភាវរូបរូបมันមានសភាវៈរបស់ខ្លួនអសលក្ខណៈរូបរូបដែលកំណត់ដោយសភាពដល់ទៅរូបដែលយ៉ាងម៉េចប្រែតែម៉េចវិញអសលក្ខណៈរូបមិនមានលក្ខណៈអីទេគ្រូមានលក្ខណៈលោកម្ចាស់ព្រោះលើខាងលើមានលក្ខណៈมันមានលក្ខណៈសម្គាល់របស់ខ្លួនมันប្រកបដោយលក្ខណៈទាំង3ណែมันប្រកបដោយអនិច្ចំទុក្ខំអនត្តានិព្វានរូបហ្នឹងរូបដែលมันសម្រេចឬក៏มันកើតពីសមុដ្ឋាន4អរូបរូបដែលលោកម្ចាស់ភាសួរមិញហ្នឹងអរូបរូបរូបដែលបែកធ្លាយដល់អរូបរូបមានន័យថាម៉េចវិញរូបហ្នឹងវាអត់បែកធ្លាយមែនទេអញ្ចឹងឯងយល់ពួកវាមានសភាវៈលោកម្ចាស់អញ្ចឹងវាអត់បែកធ្លាយដែរលោកម្ចាស់មកពីវាអត់មានសភាវៈបែកធ្លាយបានវាអត់បែកធ្លាយលោកម្ចាស់កណាបានតែប៉ុណ្្នឹងខុសត្រូវលោកម្ចាស់អរូបមកថាវាអត់បែកធ្លាយអត់បែកធ្លាយអញ្ចឹងមានន័យថាវាតាំងនៅណាបែកមិនម្ចាស់គ្រូតែនៅផានរូបវាបែកវាបែកទៅដែរបែកលោកម្ចាស់តែគាត់ថាសភាវៈវាអត់មានប្រកបទេលោកម្ចាស់កន្លែងនេះគ្រាន់ថាมันបែកធ្លាយក៏ប៉ុន្តែវាអត់តាំងនៅវាកើតហើយរលត់តែប៉ុណ្្នឹងទេទៀតវាស្ថិតនៅក្នុងលក្ខណៈធិតិភៀងឧបាទិធិតិភៀងគេហើយទៀតបើយើងប្រែផ្ទុយពីហ្នឹងប្រែតាមពាក្យហ្នឹងមានន័យថារូបដែលមិនមានសភាពបែកធ្លាយហ្នឹងប្រែតាមបាលីហ្នឹងចឹងឯងណែផ្ទុយពីរូបរូបហ្នឹងដល់អសមសនៈរូបរូបដែលមិនគួរដល់ការពិចារណាដោយភាពមិនទៀងជាទុកនឹងជាអនត្តាអញ្ចឹងក្នុងវិបស្សនាលោកអត់ឲ្យយកអសភាវៈរូបទាំង10នេះមកពិចារណាមកចម្រើនក្នុងវិបស្សនាទេលោកឲ្យយកនិព្វានរូប18មកចម្រើនពីព្រោះរូបនេះ
វាអត់មានសភាវៈអញ្ចឹងបានលោកហៅថាអសភាវៈហ្នឹងវាអត់មានសភាវៈនៅក្នុងន័យហ្នឹងនៅក្នុងដីការបស់អភិធម្មលោកបានបញ្យល់ថារូបដែលជាអសភាវៈរូបឬក៏អនុផលរូប10នេះក្នុងរូប10ហ្នឹងណារូបហ្នឹងលោកថាមិនមែនជារូបបរមត្ថពិតលោកបញ្ជាក់តែអញ្ចឹងហើយនៅក្នុងឯកសារខ្លះដែលលោកម្ចាស់ភាសួរហ្នឹងលោកថាថារូបហ្នឹងវាមិនមែនជាបរមត្ថវាជាបញ្ញត្តិណាហ្នឹងលោកម្ចាស់គ្រូហ្នឹងហើយឆ្ងល់តែហ្នឹងដែរម្ចាស់គ្រូមិនវិញហ្នឹងលោកថា10រូបនេះមិនមែនជារូបបរមត្ថពិតទេហើយឯកសារខ្លះដាក់អញ្ចឹងថាវាជាបញ្ញត្តិតែវិញយើងកំពុងរៀនរូប28ដែលជាបរមត្ថឥឡូវលោកថារូបនេះជាបញ្ញត្តិហើយចម្លែកនៅក្នុងសេចក្តីហ្នឹងមានន័យថាដែលលោកថាមិនមែនជារូបបរមត្ថពិតឬក៏លោកថាជាបញ្ញត្តិនោះវាតកតងដោយអាការៈឬក៏គ្រឿងសម្គាល់របស់និព្វានរូបប៉ុណ្ណោះវាជាគ្រឿងសម្គាល់របស់និព្វានរូបឧទាហរណ៍ដូចជាបរិច្ឆេទរូបនេះបរិច្ឆេទរូបមួយនេះឧទាហរណ៍លោកឧទាហរណ៍មួយដែរនៅក្នុងហ្នឹងឧទាហរណ៍មកពីយល់ជារូបដែលខាំងរីរាំងរូបកលាបៈនិងរូបកលាបៈរបស់និព្វានរូបវាអត់មានជាសភាវៈដោយចម្ពោះទេវាគ្រាន់តែកើតឡើងមកដើម្បីខាំងរីរាំងរបស់រូបកលាបៈនិងរូបកលាបៈដែលរូបកលាបៈនិងរូបកលាបៈនោះគឺជានិព្វានរូបវាមិនមែនជាមិនមានសភាវៈប្រកាសដោយចម្ពោះក្នុងការពិចារណាបានដោយនិព្វានរូបបានលោកហៅថាមិនមែនជារូបបរមត្ថពិតរហូតដល់លោកប្រើពាក្យថាបញ្ញត្តិក៏បានដែរឯកសារខ្លះលោកបញ្យល់អញ្ចឹងហ្នឹងហើយឬក៏ឧទាហរណ៍មួយទៀតវិញ្ញាតរូប2នេះវិញ្ញាតរូប2នេះការកម្រើកកាយនិងវាចាកាយវិញ្ញាតនិងវចេយវិញ្ញាតអញ្ចឹងការកម្រើកនឹងកម្រើករបស់អីញោមកម្រើកដៃកម្រើកជើងកម្រើករបស់អីរបស់និព្វានរូបណែកម្រើករបស់និព្វានរូបអញ្ចឹងខ្លួនឯងអត់មានអីទាំងអស់ឃើញឃើញវិញ្ញាតរូបហ្នឹងជាអីគេជារូបអីអត់មានបើអត់មាននិព្វានរូបទេអត់មានមហាភូតរូបទេកម្រើកអីបានអីទៅកម្រើកយកអីទៅកម្រើកឃើញខ្លួនឯងអត់មានទេអញ្ចឹងបានសួរថាកម្រើកអីគេគឺកម្រើកនិព្វានរូបខ្លួនឯងវាអត់មានអត់មានអីសោះយើងថាខ្ញុំកម្រើកដៃខ្ញុំកម្រើកជើងដៃនិងជើងនឹងអីគេគឺនិព្វានរូបអាត្មាកំពុងនិយាយចេញជាសំឡេងសំឡេងហ្នឹងជានិព្វានរូបឬអនិព្វានរូបណាញាតិញោមនិព្វានរូបលោកចា៎និព្វានរូបឃើញខ្លួនឯងហ្នឹងវាខ្លួនរបស់វិជ័យហ្នឹងវាអត់មានអីជារបស់ខ្លួនទាំងអស់យករបស់គេមកប្រាយករបស់គេមកប្រាអត់មានអីជារបស់ខ្លួនឯងយករបស់គេមកប្រើទាំងអស់អញ្ចឹងអត់មានជាសភាវៈប្រចាំការរបស់ខ្លួនអត់មានទេដូចមនុស្សរាល់ថ្ងៃគេនិយាយពីអ្នករាល់ស៊ីគេថាធ្វើនំអត់ម្សៅអញ្ចឹងខ្ចីលុយគេពីខ្ចីលុយពីធនាគារខ្ចីលុយពីអ្នកវិនិយោគ
មែងខ្ចីយកលុយពីគេមកវិនិយោគមកបង្កើតសាលារៀនមកវិមកមករស់ស៊ីខ្លួនឯងអញ្ចឹងទៅខ្ចីរបស់គេទាំងអស់ខ្លួនឯងអត់មានដើមទុនអីមករៀលមានតែសមត្ថភាពទេមានតែចំណេះដឹងទេអត់មានលុយទេដូចលោកម៉ាក់សាកបឺកអីជាដើមក្រុមហ៊ុនម្ចាស់ Facebook ក្រុមហ៊ុន Meta ក្រុមហ៊ុន YouTube អាត្មាសិតបុគ្គលិករបស់ក្រុមហ៊ុន YouTube Facebook បើអាត្មាអត់មានរកស៊ីរកលុយទេណាប៉ុន្តែអាត្មាហ្នឹងបម្រើការឲ្យពួកគាត់ហ្នឹងហើយពួកគាត់អត់មានអីសោះមានតែកំណត់បង្កើតអារបស់ហ្នឹងមកបង្កើត Channel មកយើងធ្វើអីធ្វើទៅបម្រើការឲ្យគាត់គាត់រកចំណូលបានពីយើងណាប្រើប្រាស់របស់ទាំងអស់ហ្នឹងចឹងអត់មានអីជារបស់ខ្លួនទេវីដេអូសារបស់អ្នកផ្សេងទាំងអស់ខ្លួនឯងអត់បង្កើតវីដេអូអីមួយទេគេអ្នកទៅធ្វើការឲ្យគាត់ទាំងអស់លើពិភពលោករាប់ពាន់លានអ្នកហ្នឹងហ្នឹងឧទាហរណ៍ណាតែឧទាហរណ៍យល់ចឹងមានតែខ្លួនឯងអត់មានអីទាំងអស់អត់មានអីអាស្រ័យគេទាំងអស់អាស្រ័យនៅផាន់រូបទាំងអស់ចឹងកម្រើកដៃកម្រើកជើងកម្រើកមាត់ឬសំឡេងអីទាំងអស់ហ្នឹងសុទ្ធតែមិនមែនជារបស់ខ្លួនជារបស់គេបានផាន់រូបហ្នឹងគេថារបស់គេណាអាត្មាឧទាហរណ៍ងាយស្ដាប់ពីរឿងនេះវិនិយោគអ្នកខ្ចីលុយអ្នកអីជាដើមលុយទៅរកស៊ីហ្នឹងណាអត់មានដើមទុនជារបស់ខ្លួនអានេះអាស្រ័យគេទាំងអស់អឧទាហរណ៍ទៀតវិការរូប3រូបស្រាលណារូបលោតារូបមុទុតារូបកម្មញ្ញតារូបស្រាលរូបទុនរូបគួរដល់ការងារឥឡូវរូបស្រាលហ្នឹងស្រាលហ្នឹងស្រាលរបស់អីញោមស្រាលរបស់អីអឺដឹងតែស្រាលរបស់នណាឥឡូវបើអត់មាននផនរូបបានអីស្រាលអត់មានរូបអីស្រាលអត់អត់ទេចាស់គ្រូហ្នឹងហើយដូចញោមអាចហក់អាចលោតអាចលើកដៃលើកជើងនឹងអីបានហ្នឹងគឺសិតតែការស្រាលនៅក្នុងរូបទាំងអស់ហ្នឹងឯងអត់មានអីទេអត់មានជ័យរបស់ជ័យរបស់ខ្លួនទាំងអស់ពឹងគេទាំងអស់យករបស់គេមកប្រើទាំងអស់គួរដល់ការងារអាចលើកអាចលីអាចសែងអាចធ្វើការងារធ្ងន់ធ្ងន់បានណាបើកសំលៀកបំពាក់ឲ្យប្តីឲ្យកូនដាំបាយដាំទឹកស្លធ្វើម្ហូបរាល់ថ្ងៃហ្នឹងជាអាការៈរបស់វិការរូបហ្នឹងហើយពឹងខ្ចីគេមកប្រើទាំងអស់ខ្លួនឯងអត់មានសុភាញោមស្ដាប់បានទេអញ្ចឹងអាត្មានិយាយអញ្ចឹងដាប់បានទេយល់ទេយល់លោកចាស់ក្រុមអឺឧទាហរណ៍ទៀតលក្ខណៈរូបឧទាហរណ៍អស់ហ្មងមកឲ្យញាតិញោមសួរតន់ញាអស់លក្ខណៈរូប4មានអីខ្លះញោមលក្ខណៈរូប4ឧបច្ចយៈសន្តតិចេតនាចិត្តាសន្តតិចេតនាបច្ចៈចិត្តានចិត្តាណែយើងនិយាយជាខ្មែរថាម៉េចកើតចាស់ឈឺស្លាប់កើតគ្រាដំបងកើតគ្រាដំបងគ្រាដំបងក្រោយគ្រាខាងក្រោយបន្តកើតបន្តខាងនៅក៏រលត់រហូតខាងនោះរលត់ជារីក្រុមជារីចាស់ជារីហើយនឹងស្លាប់រលត់ទៅទៅ
អញ្ចឹងយើងអត់ទាន់រៀនពីសភាវៈហ្នឹងឯងប៉ុន្តែយើងតែងរូប28ទៅចេះនិយាយមួយមួយហ្នឹងឲ្យញោមកយល់គ្នាណាកុំឲ្យនិយាយទៅស្ដាប់គ្នាអត់បានចេះដំបូងហ្នឹងចេះពាក្យប្រែហ្នឹងសិនអញ្ចឹងបានថ្មឲ្យទន្ទិញសព្ទាក្រោយឲ្យញោមម្នាក់សូត្រដែរដាក់ម្នាក់ម្ដងម្នាក់ម្ដងអញ្ចឹងឧបច្ចយៈសន្តតិចេតតាហ្នឹងឥឡូវឧទាហរណ៍ថាការកើតគ្រាដំបូងឧបច្ចយៈក្នុងគណៈបដិសន្ធិយើងកើតមកនេះកើតមកនៅក្នុងពោះម៉ែកើតព្រឹបគណៈសន្ធិមកតើឧបច្ចយៈហ្នឹងសម្គាល់បានថាជាឧបច្ចយៈហ្នឹងជាការប្រកាសរបស់រូបអីគេប្រកាសរបស់និព្វានរូបរូបពេលដែលកើតហ្នឹងអារូបតំណក់ទឹកថ្លាអាម៉ាជាសភាពថ្លាដូចប្រេងល្ងក្នុងគណៈបដិសន្ធិហ្នឹងជាអីគេរូបរូបតូចហ្នឹងជាកលលៈរូបហ្នឹងជាការបណ្ដុំរបស់រូបប្រមាណអាវិនិភោគរូប8លោកចាស់នេះវិនិភោគរូប8មានជីវិតរូបមួយទៀតលោកចាស់បើនិយាយពីកលាបវិញមានប្រហែលកលាបទេកលាបមាន30 30ដល់គាត់មាន3កលាបប៉ុន្តែរត់ប្រហែល30ណា30រូបមានកាយទេសកៈវត្ថុទេសកៈភវៈទេសកៈវត្ថុនិងភវៈណាអញ្ចឹងមកសំណុំហ្នឹងបើយើងរាប់ទៅមានដីមានទឹកមានភ្លើងមានខ្យល់មហាភូតរូបមានវណ្ណៈមានកន្ធៈមានរសៈមានអោជាមានភេទប្រុសឬក៏ភេទស្រីហើយមានបេះដូងណាអញ្ចឹងយើងមើលបេះដូងហ្នឹងហត្ថយៈហ្នឹងជាអីជានិព្វានរូបកាយវសាទជានិព្វានរូបហ្នឹងឯងមហាភូតរូបឬក៏វិនិភោគរូបហ្នឹងក៏ជានិព្វានរូបទាំងអស់ឃើញការកើតឡើងគ្រាន់តែសន្និមត់ថារូបហ្នឹងកំពុងកើតខ្លួនឯងអត់មានសភាវៈអីទាំងអស់គាត់បញ្ជាក់ប្រាប់ថាអ្នកអញក៏រូបខ្ញុំកើតហើយតាមពិតខ្ញុំហ្នឹងអត់មានសោះខ្ចីនិព្វានរូបមកថាខ្លួនឯងកើតតាមពិតខ្លួនឯងអត់មានផងឃើញខ្លួនឯងមានពីណាមកអត់មានសោះគាត់បានបញ្ជាក់ប្រាប់គេថារូបខ្ញុំនឹងបានកើតដែរកើតនឹងពោះម៉ែខ្ញុំនឹងណាខ្ញុំអត់មានទេណាយកពីនិព្វានរូបមកនិយាយថាខ្ញុំកើតដល់ចាប់ដើមច្រើនសប្តាហ៍ទៅដោះដៃដោះជើងដោះសក់ដោះកញ្ចក់ដោះអីក៏និយាយថាខ្ញុំលូតលាស់ហើយខ្ញុំបន្តហើយណាឈ្មោះហ្នឹងបញ្ជាក់មួយទៀតថាជាសន្តតតិជាតំណរបស់រូបខ្លួនឯងអត់មានទេក៏បញ្ជាក់ប្រាប់គេថាខ្ញុំនឹងបន្តហើយខ្ញុំដោះដៃហើយខ្ញុំដោះជើងហើយតែជាបញ្ញាសាខាណាជាអំពុតៈហើយអីចឹងទៅដល់តែរូបនឹងវាប្រែប្រួលវិវត្តទៅទៅជាចរិយាណាចរិតារូបទៅពោលដល់បែកធ្លាយទៅបែកធ្លាយហ្នឹងក៏ជាការបែកធ្លាយរបស់និព្វានណារូបទាំងអស់អញ្ចឹងសរុបមកទាំង10នេះតទេអត់មានឃើញអត់មានទាំងអស់អត់មានអីទាំងអស់យល់បានញោមណាបានណាយល់ពេលម្ចាស់ណាយល់ទីណាម្ចាស់គ្រូអញ្ចឹងរូបទាំង10ហ្នឹងវាមានឧបាទៈតិតិភង្គៈអត់បើតាមស្ដាប់មកដូចវាមានតអនុផន្ធរូបអញ្ចឹងវាជាគ្រឿងវាស់វាឯងមួយអញ្ចឹងវាមានកើតឡើងតាំងនៅរលត់ឬក៏មានដែរម្ចាស់គ្រូឬក៏អត់មានទេរូបហ្នឹងវាគ្រាន់តែជាអាការៈ
វាស់វែងទៅលើនភ័ណ្ឌរូបទេបើខ្លួនឯងនោះអត់មានទេបើគិតទៅដោយបាតិតិតិភង្គៈនឹងខ្លួនឯងអត់មានទេដូចជាចរតារូបអីយើងនឹងសិក្សាទៅលើកលើអំពីតួវិថីចិត្តមានអនុគណៈ49នេះជាការវាស់វែងបាននភ័ណ្ឌរូបទេពួកខ្លួនឯងវាអត់មានចរតារូបនឹងដឹងជារាបស់ណាចរាបស់នភ័ណ្ឌរូបតែខ្លួនឯងអត់មានផងអញ្ចឹងហើយបានជាលោកប៉ូលថារូបនឹងជាបញ្ញត្តិរូបនឹងវាមិនមែនជាបរមត្ថក្រាន់តែបញ្ញត្តិនឹងពាក្យថាបញ្ញត្តិនឹងក្រាន់តែប្រើហៅប៉ូលនិយាយឲ្យស្គាល់គ្នាតែប៉ុណ្ណឹងទេប៉ុន្តែវាខុសពីបញ្ញត្តិទូទៅដោយវាមានលក្ខណៈតិចតកសម្គាល់មួយមួយដែរលោកក៏ដាក់រូបបរមត្ថមាន28ទៅតែ10នេះជាការបញ្ជាក់ទៅលើនភ័ណ្ឌរូបទេអញ្ចឹងបាននៅក្នុងសភើខ្លះលោកថានឹងជាបញ្ញត្តិហើយលោកបញ្ជាក់ថាមិនមែនជារូបបរមត្ថទេព្រោះវាអត់មានសភាវៈប្រចាំការជារបស់ខ្លួនអញ្ចឹងដូចដោយសារជាប់អាពាក្យរូប28ជាបរមត្ថបើនិយាយមែនបរមត្ថឆ្ងល់ចុះមិនបានរាប់បាន28ណាស់តាមចាស់គ្រូប៉ុន្តែលោកចាស់គ្រូក្នុង28ហ្នឹងបើអត់មានអា10ហ្នឹងក៏រੂអីនិយាយអត់ឃើញដែរទៀតនឹងយើងនិយាយក៏នឹងនិយាយឲ្យស្គាល់គ្នាដឹងថារូបនឹងវាប្រែប្រួលហើយកាត់ហើយចាស់ហើយបែកធ្លាយទៅហើយប្រាប់យើងហ្នឹងហើយបើយើងអត់និយាយហ្នឹងនិយាយឲ្យស្គាល់គ្នាហ្នឹងឯងបើយើងអត់និយាយទេយើងចម្រើនវិបស្សនាទៅយកតែ18ហ្នឹងឲ្យឃើញភាពមិនទៀងទុកជាអនត្តាទៅប៉ុណ្ណឹងទៅចប់ហើយលោកម្ចាស់គ្រូកណានឹកឃើញមួយទៀតអា18ហ្នឹងកណាទៅពិចារណាទៅនឹកឃើញវាថិតនៅក្នុងអត់ណែសំណួររបស់ពីអើព្រះអង្គត្រាស់សំដែងនៅកន្លែងពិហិយដែរទៀតកន្លែងទិដ្ឋេទិដ្ឋមត្តាំងអីរហូតដល់វិញ្ញាណទេវិញ្ញាណទិដ្ឋមត្តាំងហ្នឹងទៀតមើលទៅដូចនៅក្នុងនភ័ណ្ឌរូប18ហ្នឹងដែរយ៉ាងម៉េចដែរទៀតញោមម្ចាស់ណាឃើញថាម៉េចបយលថ្មមកថ្មទិដ្ឋេនឹងទិដ្ឋមត្តាំងឃើញទិដ្ឋមត្តាំងនោះដូចថាក្នុងការឃើញហ្នឹងវាមានត្រង់តែឃើញមែនហើយត្រង់តែឃើញហ្នឹងវាអ្នកណាអ្នកឃើញឧទាហរណ៍ថាចក្ខុប្រសាទរូបអញ្ចឹងអ្នកឃើញហ្នឹងវាមិនមែនតែយើងទេថាចក្ខុប្រសាទរូបវាជានិភ័ណ្ឌរូបនោះដូចថាព្រះអង្គគ្រូបានលើកសម្ដែងមិញថាវាមិនមែនជាយើងផងអញ្ចឹងទេវាមិនត្រូវទេតទេតតមិតតាំងវិសតិមិនមែនចក្ខុប្រសាទអ្នកឃើញណាតទេហ្នឹងអ្នកឃើញហ្នឹងអត់មានហើយតួឃើញហ្នឹងមិនមែនរូបធម៌អ្នកឃើញណានាមធម៌ទេអ្នកឃើញចក្ខុវិញ្ញាណទេអ្នកឃើញរូបធម៌ធាតអត់ដឹងណាហ្នឹងឃើញត្រឹមតែការឃើញមិនមែនរូបធម៌អ្នកឃើញមិនចក្ខុប្រសាទអ្នកឃើញចក្ខុប្រសាទអត់ដែលចេះឃើញរូបទេកណាអរគុណទៀតលោកចាស់គ្រូកណាសូមឱកាសមួយគុណចាស់កណាអត់ច្បាស់ហ្នឹងគុណចាស់រូប28ហ្នឹងគឺជារូបបរមត្ថរូបបរមត្ថហ្នឹងរូប28រូបហ្នឹងខ្លួនយើងហ្នឹងប៉ុន្តែអា28ឈ្មោះ28ហ្នឹង1 2 3 4 5 6 7ហ្នឹងនឹងវាជាបរមត្ថឬក៏ជាបញ្ញត្តិគុណចាស់អញ្ចឹងញោមស្ដាប់អត់យល់អាត្មានិយាយទេមិញហ្នឹងណាយអញ្ចឹងញោមស្ដាប់មេរៀនឡើងវិញណាអាត្មានិយាយរឿងបរមត្ថមិញនេះហើយនឹងបញ្ញត្តិនេះនិយាយអសភាវរូប10នេះហ្នឹងហើយញោមទាញទៅរករូប28នោះអានឹងខុសពីអាត្មានិយាយហើយអញ្ចឹងមានអ្នកស្ដាប់អាត្មានិយាយអត់តន់ទេដែលនិយាយនេះនៅក្នុងអសភាវរូប10ទេដែលថាបញ្ញត្តិហ្នឹងមិនមែនភ័ណ្ឌរូប18ទេត្រញែកឲ្យដាច់ពីគ្នាអាត្មាកំពុងនិយាយអសភាវរូប10
ណែដែលថាជាបញ្ញត្តិក្នុងសំណួរដែលលោកម្ចាស់ភាសួរហើយវាជាអសភាវរូបហើយមិនមែនជាបរមត្ថនឹងនិយាយពី10រូបនេះទេមិនមែនពាក់ព័ន្ធនឹងមហាពុទ្ធរូបឬកច្ចកោប្រសាទអីទេហ្នឹងហើយខ្ញុំហេមសកិមកណាស្រីគុំលោកម្ចាស់គ្រូអឺខ្ញុំកណាស់នៅឆ្នាំអាកន្លែងវិស័យរូប4ហ្នឹងមិនក៏អត់មានរាប់ផតថាទីរំចូលអញ្ចឹងចា៎នៅក្នុងហ្នឹងវិស័យរូបហ្នឹងយើងនិយាយ4ក៏បាននិយាយ7ក៏បានពីព្រោះផោតពីរំគេនៅ3នៅលើនេះ1 2 3តាមពិតផោតពីរំហ្នឹងបើយើងរាប់ទៅរូបវាលើសណែផោតពីរំថែម3ទៀតតាមពិត3ហ្នឹងវាបានមកអំពីមហាពុទ្ធរូប3ទេអញ្ចឹងវាធម្មផាតពីមួយទៀតបានទៅរូប29ហើយនៃរូបមាន28ហើយអញ្ចឹងផាតពៈហ្នឹងវានៅក្នុងមហាពុទ្ធរូប3នៅក្នុងវិស័យហ្នឹងវាបានតែរូប4ហើយនេះយើងនិយាយមហាពុទ្ធរូបយើងចាប់ផ្ដើមពីពួកទី1នៅក្នុង11ពួកហ្នឹងយើងរៀនចាប់ផ្ដើមពីមហាពុទ្ធរូប4តទៅឥឡូវមុននឹងចូលមហាពុទ្ធរូបទាំង4យើងពយល់អំពីពាក្យមហាពុទ្ធរូបសិនណែមហាពុទ្ធរូប4ហ្នឹងគឺដីទឹកភ្លើងខ្យល់ហ្នឹងប៉ុន្តែដែលលោកហៅថាមហាពុទ្ធរូបហ្នឹងនៅក្នុងអត្ថកថាធម្មសង្កណីអត្ថសាលនីលោកពយល់ដែលហៅថាមហាពុទ្ធដោយហេតុ5យ៉ាងទី1មហន្តបាតុភាវតោព្រោះប្រកាសជារបស់ធំហ្នឹងហើយប្រកាសជារបស់ធំមហាភូតសមញ្ញតោព្រោះដូចជាអ្នកលេងកលល្បិចមហាបរិហារតោព្រោះដូចត្រូវប្រហារត្រូវបរិហារគឺរក្សាច្រើនមហាវិការតោព្រោះវិការៈធំមហន្តភូតតាព្រោះជារបស់ធំដែលមានពិតមហាភូតរូបញញោមនិយាយមួយណាក៏បានដែរណាបើគេសួរមហាភូតរូបមានន័យថាម៉េចព្រោះប្រកាសជារបស់ធំព្រោះដូចអ្នកលេងកលល្បែងព្រោះត្រូវបរិហារឬក៏ត្រូវរក្សាច្រើនព្រោះវិការៈធំព្រោះជារបស់ធំដែលមានពិត5ពាក្យហ្នឹងនិយាយមួយណាក៏បានហ្នឹងហើយដោយសារមានមូលហេតុ5ហ្នឹងដែលទើបលោកឲ្យឈ្មោះភាសាបាលីហ្នឹងឲ្យឈ្មោះតាមមហាភូតណាយើងនិយាយខ្មែរថាមហាភូតមហាភូតហ្នឹងមិនមែនមានន័យអ្នកកុហកច្រើនទេណាញោមភូតៈក្នុងទីនេះមិនមែនមានន័យថាកុហកទេហើយម្យ៉ាងទៀតខ្មែរយើងក៏និយាយខុសដែរអ្នកនិយាយភូតឬនិយាយមែនភូតហ្នឹងខ្មែរយើងសំដៅថាកុហកតែតាមពិតភូតមិនមែនប្រែថាកុហកទេភូតប្រែថាពិតឬក៏ប្រែថាកើតប្រែថាជាក៏បានដែរភូតធាតហ្នឹងណាកើតមានជាអញ្ចឹងនៅក្នុងមហាភូតមានន័យ5ហ្នឹងឥឡូវពយល់មួយមួយអធិប្បាយមួយមួយតទៅនេះទី1លោកពយល់អំពីពាក្យថាមហន្តបាតុភាវតោព្រោះប្រកាសជារបស់ធំបានសេចក្តីថារូបទាំងនេះជារបស់ធំក្នុងក្រសែរូបមិនមានវិញ្ញាណគ្រប់គ្រងខ្លះក្នុងក្រសែវិញ្ញាណគ្រប់គ្រងខ្លះមហាភូតនេះមិនមែនជាធំក្នុងកលាបនីមួយនីមួយទេជារូបដែលប្រកាសក្នុងក្រសែខណ្ឌដែលមានជីវិតនិងមិនមានជីវិតដែលជាទីប្រជុំនៃមហាភូតទាំងនោះដោយជីវកហៈថាភូតានិភូតានិមហន្តា
ាមហូតជាមហាភូតានិរូបធំដែលប្រកាសច្បាស់ឈ្មោះថាមហាភូតរូបមហាភូតមហាភូតហ្នឹងណាញាតិញោមនៅឧបបែកណាតែជាពហុវចនៈទៅជាមហាភូតានិទាំងធំដែលប្រកាសច្បាស់ឬក៏បាលីម្យ៉ាងទៀតថាមហន្តានិហុតវ៉ាភូតានិមហាភូតានិរូបដែលប្រកាសជារបស់ធំឈ្មោះថាមហាភូតរូបដែរអញ្ចឹងដែលលោកសំដៅថាមហាភូតនោះហ្នឹងឯងដែលថាប្រកាសជារបស់ធំហ្នឹងគឺធំមែនធំហ្នឹងធំណានៅក្នុងវត្ថុដែលมันមានវិញ្ញាណក៏មានធំក្នុងវត្ថុដែលមានវិញ្ញាណក៏មានដែរហើយលោកថាមហាភូតហ្នឹងមិនមែនជាធំនៅក្នុងកលាបមួយមួយទេអាហ្នឹងនិយាយពីរូបនៅក្នុងរាងកាយរបស់យើងណាហើយពាក្យកលាបនេះមានន័យថាសំណុំសំណុំរបស់រូបហ្នឹងឧទាហរណ៍ថាភ្នែករបស់យើងហៅថាចក្ខុទេសកៈមកសំណុំភ្នែករបស់យើងមួយហ្នឹងវាមានណាវាមានឧទាហរណ៍ថាមានរូប10ណាភ្នែកនេះយើងផ្នែករបស់យើងមួយហ្នឹងវាមានសំណុំរបស់រូបហ្នឹង10សំណុំហ្នឹងគេហៅថាកលាបអញ្ចឹងមិនមែនលោកបញ្ជាក់ថាមហាភូតហ្នឹងមិនមែនជាធំក្នុងកលាបនីមួយនីមួយទៅហៅថាមហាភូតរូបទេហ្នឹងមែនមកកលាបហ្នឹងទៅដោយសារសំណុំរបស់រូបមកកលាបហ្នឹងទៅហៅថាមហាភូតរូបមិនមែនទេគឺវាជាធំដែលវាមានពិតរបស់វាដែលប្រកាសច្បាស់ដែលអាចយើងដឹងបានអាចកំណត់បានអាចដឹងបានដោយងាយអានឹងសម្ដៅយកប្រកាសនៅក្នុងក្រសែជីវិតរបស់យើងដូចញាតិញោមនិយាយពីភ្នែកគាត់និយាយពីភ្នែកញាតិញោមដឹងភ្លាមនិយាយពីភ្នែកញាតិញោមគិតឃើញអត់ងាយដឹងអត់ងាយពិចារណាឃើញអត់ណាញាតិញោមទាំងអស់គ្នាអាត្មានិយាយឧទាហរណ៍ថាភ្នែកអញ្ចឹងញាតិញោមដឹងបានងាយអត់ឃើញងាយអត់ឃើញងាយឃើញងាយបងឃើញងាយពេលឃើញងាយដោយសារអីដោយសារអីបានយើងដឹងងាយឃើញងាយដោយសារមហាភូតរូបច្បាស់វាប្រកាសច្បាស់ប្រកាសច្បាស់ហ្នឹងហើយតាមពិតញោមមើលឃើញរាល់ថ្ងៃហ្នឹងឃើញភ្នែកឬក៏ឃើញមហាភូតរូបឃើញមហាភូតរូបមហាភូតរូបតែរាល់ថ្ងៃឃើញហ្នឹងអត់បានពិចារណាឃើញភ្នែកទៀតសម្គាល់ទៅរូបទេតែសំខាន់ថាភ្នែកភ្នែកយើងហ្នឹងបើយើងមើលរាល់ថ្ងៃឃើញអីគេឃើញភ្នែកហ្នឹងឯងឃើញរូបភ្នែកហ្នឹងមើលទៅគឺរូបភ្នែកហ្នឹងជាវណ្ណៈរូបហ្មងណាកណាតាមពិតជាវណ្ណៈទេមិនមែនឃើញមហាភូតរូបទេពួកមហាភូតរូបដីទឹកភ្លើងខ្យល់ដឹងបានដោយសារអីមហាភូតរូបដឹងបានដោយសារបញ្ញាទៀតចាស់ផោតពីរមទៀតចារណាដឹងបានដោយសារផោតពីរមទៅយកដៃទៅស្ទាបមិនដឹងមហាភូតរូបហើយមិនចក្ខុវិញ្ញាណដឹងដីទឹកភ្លើងខ្យល់មែនទេណាអាដីទឹកភ្លើងខ្យល់យើងនិយាយដោយសន្មត់ក្រៅអាហ្នឹងដឹងបានហើយដូចថាដីខ្ញុំនៅផ្ទះខ្ញុំមានដីប៉ុន្មានម៉ែត្រអាហ្នឹងយើងនិយាយរូបខាងក្រៅទេអាត្មាចង់និយាយសួរអំពីរូបដែលមានវិញ្ញាណគ្រប់ក្រងដែលថាมันមានវិញ្ញាណគ្រប់ក្រងអាហ្នឹងយើងអាចនិយាយបានណាផ្ទះញោមហ្នឹងមានដីប៉ុន្មានម៉ែត្រអាហ្នឹងនិយាយបានណាក្នុងផ្ទះញោមមានទឹកប្រើប្រាស់អត់អាហ្នឹងនិយាយបានហើយញោមបើកម៉ាស៊ីនជែកត្រូវកង្ហារត្រូវអាហ្នឹងជាមហាពុទ្ធរូបដែលมันមានវិញ្ញាណគ្រប់ក្រងឥឡូវអាត្មានិយាយពីរូបក្នុងរាងកាយរបស់យើងដែលមានវិញ្ញាណគ្រប់
គ្រប់គ្រងដូចជាមហាភូតរូបដែលមាននៅក្នុងភ្នែកអញ្ចឹងវាប្រកាសជារបស់ធំដែលយើងដឹងនិយាយចាប់ផ្ដើមអាត្មាឧទាហរណ៍ពីភ្នែកញោមដឹងបានដឹងតាមរយៈការគិតរបស់ញោមដឹងថាភ្នែកអញ្ចេះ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 មានរូបអញ្ចេះអញ្ចេះជារូបបារម្ភមានពណ៌យ៉ាងម៉េចភ្នែករបស់ញោមនឹងមានពណ៌សមានពណ៌ក្រហមមានពណ៌ខ្មៅនៅក្នុងភ្នែករបស់ញោមហ្នឹងដែលញោមប្រកាសដឹងបានគឺអាស្រ័យមហាភូតតរូបនិយាយទៅពិចារណាឃើញដឹងងាយយល់បានគឺពាក់ព័ន្ធដោយសារភ្នែកហ្នឹងវាមានមហាភូតតរូបនៅក្នុងហ្នឹងតោះនេះញោមអន្តរឧទាហរណ៍ងាយយល់មួយទៀតឧទាហរណ៍ថាដើមឈើមួយដើមផ្កាមួយតងចុះមួយដើមមិនមួយតងមួយដើមផ្កាអីទេនេះចេះតែគូសឲ្យមានទេណាញោមហ្នឹងហើយនេះមានស្លឹកមានតងអីចឹងទៅអាត្មាគាត់ឧទាហរណ៍ញោមមើលឃើញហ្នឹងគេហៅការដើមផ្កាប៉ុន្តែញោមអាត្មាសួរថាហ្នឹងអីគេញោមអាចនិយាយបានគ្រប់គ្នាថាហ្នឹងជាផ្កាការឈើជាផ្កាកុលាបអីចឹងទៅប៉ុន្តែតែញោមអាចនិយាយបានថាហ្នឹងជាផ្កាបានណាណាថាជារូបផ្កាបានហ្នឹងដែលអាចដឹងដោយងាយថាហ្នឹងជាផ្កាដោយសារវាប្រកាសរបស់អីកាត់បើអីកាត់បោះចាក់ខុសមិនហូតបោះចាក់ខុសវិញ្ញាណលោកចាក់គ្រូចាក់គ្រូគ្រូកាត់បោះមហាភូតកាត់បោះមហាភូតតែអាត្មាកំពុងចង់និយាយពីរឿងមហាភូតណាញោមកាត់របស់មហាភូតទៅណាណាមើលទៅឃើញដើមឈើមើលទៅឃើញផ្កាមើលទៅឃើញរុក្ខជាតិជុំវិញផ្ទះញោមស្រស់បំព្រងដោយផ្កាដោយរុក្ខជាតិអីទាំងអស់ហ្នឹងបើកផ្នែកទៅដាំដើមផ្កានៅមុខផ្ទះឃើញផ្កាឈូកញ៉ែតបេះយកតបោជាព្រះអង្គណាអ្វីដែលញោមឃើញរាល់ថ្ងៃនឹងគឺសួរថានៅក្នុងផ្ទះមានដាំដាំអីខ្លះដាំដាំកាឈូកណាដាំផ្កាម្លិះដាំផ្កាចន្ទូអីចឹងទៅណាយើងនិយាយផ្កាម្លិះផ្កាឈូកផ្កាចន្ទូហ្នឹងនិយាយដឹងគ្នាលឿនអញ្ចឹងគឺដោយសារញាតិញោមហ្នឹងពិចារណាឃើញច្បាស់ប្រកាសដោយសារមានមហាភូតភូតរូបនឹងឯងអត់មហាភូតរូបហ្នឹងវណ្ណៈរូបទាំងឡាយមិនប្រកាសឡើយរបស់ក្នុងលោកនេះអត់ប្រកាសទេអាហ្នឹងនិយាយពីមហាភូតរូបដែលមាននៅក្នុងរូបដែលมันមានចិត្តគ្រប់គ្រងរក្សាមិនមានវិញ្ញាណអាស្រ័យណែគ្មានចិត្តគ្រប់គ្រងណានេះលោកចៃធំធំពីរហ្នឹងមានវិញ្ញាណនិងមិនមានវិញ្ញាណមានវិញ្ញាណគ្រប់គ្រងនិងมันមានវិញ្ញាណគ្រប់គ្រងគឺជាការប្រកាសរបស់មហាពុទ្ធរូបទាំងអស់អញ្ចឹងបានលើកឡើងថាតែថាវាប្រកាសជារបស់ធំហ្នឹងវាមានមែនឥឡូវឧទាហរណ៍អាត្មាលោកវិញចូលមកដល់ slide ហ្នឹងឯងត្រូវនិយាយទុកពោដោយពិសាដែលថាជាធំប្រកាសធំក្នុងអនុបាទិនករូបបាទិនករូបហ្នឹងប្រែថារូបដែលគ្មានចិត្តគ្រប់គ្រងមួយអនុបាទិនមួយឧបាទិនហ្នឹងរូបដែលគ្មានចិត្តគ្រប់គ្រងហ្នឹងណាថាអនុបាទិនករូបមានអីខ្លះលើកមកច្រើនណាស់នេះនៅក្រោមហើយចម្រែករូបដែលជាឧបាទិនករូបរូបដែលមានចិត្តគ្រប់គ្រងគឺរូបនៅក្នុងខ្លួនយើងហ្នឹងឯងដោយតែថ្មលើកពីចក្ខុប្រសាទភ្នែករបស់យើងហ្នឹងឲ្យដឹងថាភ្នែកហ្នឹងវាសារមានការប្រកាសរបស់ដីទឹកភ្លើងខ្យល់ហ្នឹងឯង
ណាចំមោះភ្នែកតិចរូបរាងកាយទាំងមូលដឹងប្រុសដឹងស្រីអត់មហាពុទ្ធរូបគ្មានតែដឹងថាណាប្រុសណាស្រីទេញោមដឹងអត់បានទេហ្នឹងហើយទោះបីថាវាជាសង្ឃមរូបក៏ដោយប៉ុន្តែជាការប្រកាសអាចកំណត់បានប្រុសមានស្រីហ្នឹងគឺដោយសារមហាពុទ្ធរូបហើយខ្លួនឯងជាឧបាទេយរូបអាស្រ័យមហាពុទ្ធរូបហ្នឹងឯងអត់មហាពុទ្ធរូបដែលជាទីអាស្រ័យរបស់ឧបាទេយរូបទេស្រីប្រុសហ្នឹងមានពីណាមកណែមានណាណណៃញាតិញោមទាំងអស់គ្នាក្នុងឋានៈហ្នឹងគ្មានមានទេអត់មានតែម្ដងយ៉ាងឥឡូវលោកលើកពយលច្រើនឧទាហរណ៍ដូចជារឿងតកតងនឹងអនុបាទនកៈដែលថាប្រកាសជារបស់ធំហ្នឹងយើងយកលោកពយលឲ្យយើងងាយយល់ថាឧទាហរណ៍ដូចជាចក្រវាលចក្រវាលធំធំមួយនៅក្នុងចក្រវាលហ្នឹងធំណាមួយចក្រវាលមួយចក្រវាលហ្នឹងគឺមានផែនដីមានព្រះអាទិត្យមានព្រះច័ន្ទនឹងហៅថាមួយចក្រវាលហើយចក្រវាលហ្នឹងធំណាញាតិញោមធំណាហ្នឹងនេះលោកលើកទំហំបល័យថាសัพពាំងសតៈសហសានិឆាត់តੰសៈបរិមណ្ឌលៀងទេសញ្ញជេវៈសហសានិអដ្ឋុអដ្ឋានិសតានិចចក្រវាលទាំងអស់មានសន្តានមូលព័ទ្ធជុំវិញបាន3,600,150យោជន៍ហើយខ្ញុំគុណទៅមកយោជន៍16គីឡូហ្នឹងមួយចក្រវាលហ្នឹងខ្ញុំមួយចក្រវាលហ្នឹងគិតហើយចក្រវាលហ្នឹងរាប់មិនអស់ទេហ្នឹងហើយតែរូបអាត្មាយកមកនេះមិនដឹងស្អីគេទេនេះហើយជាភពគេនិយាយរាល់ថ្ងៃគេនិយាយភពមួយភពមួយភពហ្នឹងតែមើលណាញោមតាមវិទ្យាសាស្ត្រគេនិយាយភពគាភពច័ន្ទភពហោះភពសុខភពសៅអីហ្នឹងណាហ្នឹងនៅក្នុងធម៌ហៅថាមកចក្រវាលមកចក្រវាលគេក៏ប្រើពាក្យមកភពមួយភពអីចឹងទៅតែគេរកឃើញហ្នឹងមិនមានមួយទេមានច្រើនមែនណាព្រះអង្គសម្ដែងចក្រវាលឡោអនន្តោចក្រវាលអត់មានទីបំផុតណាអត់មានទីបំផុតទេលើកលើកឧទាហរណ៍ដូចមានមនុស្សម្នាក់អាចដើរមកជំហានមានទេវតាមានមនុស្សអាចដើរមកថ្ងៃមកចក្រវាលអស់មកជំហានមកចក្រវាលអត់ទៅរហូតបុគ្គលហ្នឹងរស់បាន100ឆ្នាំដើររហូតអស់100ឆ្នាំហ្នឹងក៏អត់ទាន់ផុតចក្រវាលផងអត់មានទីបំផុតត្រឹមណាទេបងសវណ្ណរាជើញមានអីចូលរួមកណាលោកម្ចាស់កណាឆ្ងល់ត្រង់កន្លែងចក្រវាលទាំងអស់មានសន្តានមូលព័ទ្ធជុំវិញមានហ្នឹងបាន3,610,350យូរហ្នឹងបងចង់មានត្រឹមតែការថាទំហំដែលជាវងមួយហ្នឹងគឺរង្វង់ប៉ុណ្ណឹងដែលហៅមកចក្រវាលលោកម្ចាស់ឬក៏អង្កត់ផ្ចិតយ៉ាងម៉េចលោកម្ចាស់ហ្នឹងគណៈដូចកាប់អត់តាន់ហ្នឹងអាហ្នឹងជាទំហំផ្ទៃមូលតែមួយក្នុងមកចក្រវាលហ្នឹងណាជារង្វង់មូលមួយជាបរិមណ្ឌលបល័យថាជាបរិមណ្ឌលហ្នឹងជារង្វង់មូលមួយដែលកំណត់ព្រំដែនរបស់គេត្រឹមណាឧទាហរណ៍ដូចជាថាខ្មែរយើងមានព្រំប្រទល់ជាប់ពីណាទៅណាអញ្ចឹងណាកណាលំចាស់អញ្ចឹងបានថានៅក្នុងលំហសពថ្ងៃហ្នឹងបើហៅយើងថាលំហអាកាសហ្នឹងគឺ
កាលណាយើងរកឃើញថាអូខេមាន3,640,350យូនហ្នឹងមកចក្រវាលផុតពីហ្នឹងទៅមកចក្រវាលទៀតមែនលោកម្ចាស់កាលណាកាលណាយល់ឃើញយើងអញ្ចឹងហ្នឹងហើយត្រូវហើយត្រូវកំណត់កាលណាលោកម្ចាស់កាលណាកាលណានមស្ការលោកម្ចាស់គ្រូកាលណាសូមថែមបន្តិចពាក្យថាមកចក្រវាលហើយនឹងពាក្យថាមួយលោកធាតុដូចគ្នាអញ្ចឹងគ្រូដូចគ្នាហ្នឹងហើយមើលលោកធាតុមកលោកធាតុនឹងចក្រវាលដូចគ្នាអញ្ចឹងបើលោកគិតអំពីក្នុងចក្រវាលមួយហ្នឹងអានេះលោកគិតអំពីជារង្វង់មូលមួយកំណត់ដោយសន្តានមូលឲ្យជុំវិញមួយបើគិតពីវាស់ទំហំទៅតឹងវិញលោកកណនីស្មើគ្នាដោយបណ្ដោយមាន1,234,500យោជន៍ទាំងបណ្ដោយនិងទទឹងស្មើគ្នាហ្នឹងហើយហ្នឹងលោកគិតជាបណ្ដោយនិងទទឹងតែកម្ពស់លោកអត់គិតទេណាឃើញដាក់ប៉ុណ្ណឹងតែបើគិតជារង្វង់មូលដែលព័ទ្ធជុំវិញហ្នឹងមានប៉ុណ្ណឹងណា3លានជាងហ្នឹងឯង3លានណានេះបើគិតគេគិតតែគិតផ្ទៃកលារួមតែមើលឲ្យខ្ញុំលោកម្ចាស់អា3លានហ្នឹងបើតាមកណាយល់គឺគេគិតអង្កត់ផ្ចិតលោកម្ចាស់ដោយសារវាជារង្វង់ដោយសារតែវាជារង្វង់អញ្ចឹងវាគេគិតអង្កត់ផ្ចិតពីចំណុចមួយទៅចំណុចមួយអញ្ចឹងលោកម្ចាស់បងកណាយល់ដូចបងដែរដូចរូបនៅខាងក្រោយព្រះអង្គអញ្ចឹងរូបព្រះអង្គដាក់ពនាមព្រះអង្គអញ្ចឹងបងបើយើងព្រះអង្គគូសពីលើចុះក្រោមដល់ក្រោមហ្នឹងគឺវាប្រវែងហ្នឹងគឺអង្កត់ផ្ចិតលោកម្ចាស់ប៉ុន្តែកណាឆ្ងល់វិញលោកម្ចាស់ដល់ពេលខាងក្រោមលោកម្ចាស់ដាក់ថាចក្រវាលមួយមានបដោយនឹងទៅតឹងមួយលានមួយលានប៉ុណ្ណឹងលោកម្ចាស់ធម្មតាបើបដោយទៅតឹងវាអាចស្មើគ្នាលោកម្ចាស់បើវាជាការ៉េបានវាអាចស្មើគ្នាហ្នឹងគេដាក់ហ្នឹងហើយនៅទៅតឹងប៉ុណ្ណឹងកណាគេថាប្រហែលជាអាចជាបរិមាត្រឬក៏យ៉ាងម៉េចលោកម្ចាស់កណាកណាអត់តែប៉ុណ្ណោះបានអានេះលោកថាវាស់ដែលជុំវិញណាវាស់ដែលជុំវិញអូជុំវិញបានថាអាហ្នឹងមិនមែនអង្កត់ចិត្តទេលោកម្ចាស់អញ្ចឹងហ៎បានថារង្វង់ហ្នឹងជាបរិមាត្រទេអញ្ចឹងបាទបរិមាត្ររង្វង់នេះជាបរិមាត្រលោកម្ចាស់អានេះបើយើងគិតជាភាសាវរាំងវាស្មើនឹងសាក់បាទលពូបាទប៉ណ្ណឹងគេធំធំហ្នឹងគឺជាការប្រកាសរបស់មហាភូតរូបទាំងអស់ហ្នឹងឯងសំសួរថាអញ្ចឹងគ្រប់រូបទាំងរូបមានចិត្តគ្រប់គ្រងនិងរូបដែលអត់ចិត្តគ្រប់គ្រងសុទ្ធតែមានមហាភូតរូប4នៅក្នុងនឹងទាំងអស់មែនលោកម្ចាស់គ្រូឬក៏ខ្លះមាន3ខ្លះមាន4ស្អប់ស្មើគ្នាឬក៏យ៉ាងម៉េចលោកម្ចាស់គ្រូមហាភូតរូបហ្នឹងត្រូវតែមានទាំង4អត់មានវត្ថុណាមួយអត់មានគ្រប់ទាំង4អត់មានទេរូបហ្នឹងលោកហៅថាវិនិភោគរូបមានតែអត់បែកគ្នាទំបីតែវត្ថុហ្នឹងជាបរមាណោបរមាណោដែលតូចបំផុតជាមេរោគជាអាតូមតូចបំផុតក៏តែងតែមានមហាភូតទាំង4ហ្នឹងដែរកណាយល់បានលោកម្ចាស់គ្រូអរគុណក្នុងមេរោគដែលគេដាក់ដូចថាគេមានអាកាសអីហ្នឹងប្រដាប់ឆ្លោះមើលតូចតូចមេរោគតូចតូចល្អិតល្អិតហ្នឹងហៅអីអតិសខមតុះមីក្រូទូសហ្នឹងមីក្រូហ្នឹងអាហ្នឹងជាពាក្យរបស់ភាសាអង់គ្លេសតែអាមីក្រូម៉ៃក្រូគេម៉ៃក្រូហ្នឹងតូចតូចតាមបាលីហៅថាអតិសខមមតុះអតិហ្នឹងប្រែថាក្រៃលែងសខមហ្នឹងប្រែថាល្អិតក្រៃលែងនៅយើងដាក់សខមទៅវាទៅជាល្អិតក្រៃលែងទោះហ្នឹងប្រែថាឃើញយើងមើលឃើញមើលដោយភ្នែកធម្មតាមើលអត់ឃើញវាល្អិតពេក
ចឹងគេយកទៅដាក់នៅក្នុងវត្ថុដែលមើលហ្នឹង scan ទៅឃើញដោយគេយកយកអីឃើញគេវាសោតទូចទូចល្អិតល្អិតទឹកមកតំណក់អញឃើញ scan ទៅសិតតែមេរោគអីក្នុងហ្នឹងហ្នឹងអាហ្នឹងហើយដែលហៅថាវត្ថុទាំងអស់ហ្នឹងឲ្យដឹងល្វើកល្វើកមើលទៅតូចមែនតែនសឹងថាបើយើងមើលផ្នែកធម្មតាមើលឃើញប្រាម៉ាម៉ាស៊ីនឧបករណ៍គេហ្នឹង zoom ទៅឃើញសិតតែមេរោគអញ្ញ័យនៅក្នុងហ្នឹងអាហ្នឹងឯងក៏មានមហាភូតរូបនៅក្នុងហ្នឹងដែរដែលយើងមើលតាមផ្នែកធម្មតាមើលឃើញទៅមានឧបករណ៍ហ្នឹងប៉ិនគេហ្នឹងគេមានវត្ថុហ្នឹងយើងថាអស្ចារ្យបាទពុទ្ធមើលទៅដល់នាមធម៌មើលឃើញទៀតមានអីអស្ចារ្យជាងការត្រាស់ដឹងរបស់ពុទ្ធទៀតអត់មានទេណាយ៉ាងណាក៏ថិតនៅក្នុងរូបធម៌ពេលលោកម្ចាស់គ្រូដូចពិសេសត្រង់អារូប10មិញអាមើលមីក្រូទូក៏អត់ដឹងថាសន្តានមិនដូចព្រះអង្គអាចសម្ដែងបានទៀតហ្នឹងហើយដែលយើងគិតរូប18នេះវាអាចគ្រូថាវាអាចពិនិត្យមើលអីទៅវាអាចដឹងអីខ្លះដោយសារមហាភូតនឹងវាប្រកបឲ្យភ្នែកខ្លះដោយមិនបញ្ជាក់ច្បាស់ដល់ភ្នែកខ្លះអញ្ចឹងយើងប្រើឧបករណ៍ជំនួយចាអត់មានផងអាហ្នឹងក៏អស្ចារ្យក្រៃលែងហ៎ហើយទៅដល់ចិត្តចេតសិកនិព្វានទៀតណានិព្វានហ្នឹងជាសភាវៈល្អិតសង្ឃុំក្រៃលែងទៀតណាហ្នឹងឥឡូវលោកករណីទៀតណាករណីវិជាសាស្ត្ររាល់ថ្ងៃគេក៏មើលឃើញដែរគេមានឧបករណ៍វាស់វែងទៅលើផែនដីអញ្ចឹងនេះពុទ្ធសំដែងក្នុងគម្ពីរហ្នឹងលោកប្រាប់កម្រាស់របស់ផែនដីមានបាលីថាទុវេសាតតសហសនិចតារិណហុតានិចអេតកੰបេពហលតេនសង្ខាតាយៈតាយ៉ាងពសន្តរាផែនដីនេះព័ទ្ធដោយចំណាយក្រាស់មានប៉ុណ្ណេះគឺ20000ហើយមិន20000ទេ240000យោជណាញាតិញោមនឹងកម្រាស់របស់ផែនដីហ្នឹងវិជាសាស្ត្រគេឃើញថាម៉ានណាអាត្មាអត់ដឹងទេបងដែលលោកពយល់ថាផ្នែកយើងមើលអត់ឃើញហ្នឹងនៅក្នុងអត្តកថាលោកប្រាប់ខុសពីទេវតាទេវតាគេអត់មានអភិញ្ញាទេប៉ុន្តែគេមានទិព្វចក្ខុគេមើលឃើញដោយសារផ្នែករបស់គេហ្នឹងគឺមានស្លេះអត់មានឈាមដែលជាគ្រឿងកកធ្វើឲ្យផ្នែករបស់ទេវតាគេមើលមកយើងឃើញគេអត់មានចម្រើនអភិញ្ញាទេតែទេវតាមើលមនុស្សយើងឃើញបានតែមនុស្សយើងមើលទេវតាអត់ឃើញហើយយើងទៅសួរចក្រវាឡទ្វីបឯណារាប់ពាន់រាប់ម៉ឺនរាប់លានគីឡូដីមើលតែទេវតានៅជុំវិញញោមជុំវិញបើសិនញោមមានតែបច្ចៈខោបើកតែមកខ្វាច់ប្រែតដើរពេញតែមុខផ្ទះញោមញោមហ៊ានដើរផងហ្នឹងហើយហ្នឹងវាមានតែបច្ចៈខោទៅរទ្វីបឯណាទេទេវតាប្រែតពេញតែមុខផ្ទះញោមញោមមើលមិនឃើញមកមែនបានមានមើលឃើញហើយដល់ម្ដងគូឥឡូវសំបីតាសោទៅពាក់វ៉ែនតាបានមើលឃើញទៀតមិនឃើញដោយសារទេវតាបនច្រើនជាងមនុស្សយើងលោកមើលឃើញប៉ុន្តែយើងបនច្រើនជាងប្រែតខ្មោចមិនគុកតែជាខ្មោចមើលយើងឃើញយើងមើលអត់ឃើញខ្មោចជាងអឺនិយាយទៅភូមិឋានផ្សេងផ្សេងគ្នាអញ្ចឹងណានៅក្នុងច្បាប់ធម្មជាតិហ្នឹងបានចែកកន្លែងរស់នៅឲ្យផ្សេងផ្សេងគ្នាបើសិនជាយើងមើលឃើញតែគ្នាគ្រប់ទីកន្លែងហ្នឹងបើចែកឋានធ្វើអីនៅជាមួយគ្នាទាំងអស់ត្មងទៅបើចែកភូមិ31ភូមិធ្វើអីនោះច្បាប់ធម្មជាតិហ្នឹងវាចែកហៅថាពួកសត្វក្រៅពីមនុស្សយើងហ្នឹងហៅថាអតិសមេនកាយសត្វដែលមានកាយមិនប្រកបហើយពួកទាំងអស់ហ្នឹងមានរូបល្អិតជាងពួកយើងណាពួកប្រែតពួកនរកពួក
ទេវតាហ្នឹងក៏មានរូបខុសគ្នាទៀតសម្បីទេវតាទាំង6ជាន់ហ្នឹងមានរូបខុសគ្នាតកតងនឹងហារជរូបលោកពយលក្នុងមេរៀនបើឆែកទី6យើងរៀនដែរតកតងនឹងហារជរូបលោកពយលធ្វើឲ្យទេវតារូបរាងកាយខុសគ្នាចាតំហារយិកាក្រោតក្រៀតជាងតាវតឹងតាវតឹងក្រោតក្រៀតជាងយាមាយាមាក្រោតក្រៀតជាងតោសិតតោសិតក្រោតក្រៀតជាងនមេនរដីនមេនរដីក្រោតក្រៀតជាងបរណមិតវសវតីដោយសារអាហារជារូបនឹងតទៅអាហារនឹងផងហើយតទៅនឹងកម្មរបស់សត្វនឹងផងកម្មក៏ខុសគ្នាអញ្ចឹងធ្វើឲ្យរូបរាងកាយខុសគ្នាហើយភ្នែករបស់គេវាអត់មានដូចអាត្មាបានលើកមកអញ្ចឹងលោកអធិកថាលោកបយលណាបណ្ដៃលោកបយលពួកទេវតាទេបណ្ដៃយើងគិតតំណងនឹងដូចគ្នាទៅណាគិតតំណងពួកប្រែតពួកអីហ្នឹងគេអាចឃើញយើងបានគេទៅរញាតរអីបានហ្នឹងដោយសារគេផ្នែករបស់គេមិនមានស្លេះមិនមានខ្ទុះមិនមានឈាមមិនមានអីដែលធ្វើឲ្យរារាំងអាចឃើញយើងព្រោះអីព្រោះពួកយើងរូបរបស់យើងមនុស្សយើងហ្នឹងវាក្រោតក្រៀតជាងពពួកទេវតាអាហាររបស់មនុស្សយើងហ្នឹងយើងបរិភោគម្ដងបានយ៉ាងយូរបំផុត7ថ្ងៃទេវតាគេបរិភោគម្ដងគេអាចរស់បាន3ខែហ្នឹងហើយ3ខែទេវតាមិន3ខែមនុស្សណាហ្នឹងហើយហើយយើងគិតទៅយើងនេះស្លាប់នឹងប្រហែលតហើយក៏មួយខែគេនឹងយើងនេះរាប់រយឆ្នាំរាប់ពាន់ឆ្នាំអញ្ចឹងហើយបានធ្វើឲ្យរូបរាងរបស់គេហ្នឹងផ្នែករបស់គេអវយវៈរបស់គេហ្នឹងវាពិសេសជាងយើងដែលគេអាចមើលយើងឃើញតែយើងមើលគេអត់ឃើញហ្នឹងហើយអាហ្នឹងវាតកតងនឹងរូបធម៌ក្រោតក្រៀតនិងល្អិតណាអញ្ចឹងបានលោកហៅថាអតិសមានកាយពួកអបអាយអពុយើងហៅពួកអមនុស្សណាណានឹងមូលហេតុប៉ុណ្ណឹងណាខ្ញុំចានទៅភាចាណាប៉ុណ្ណឹងចុះអរគុណព្រះអង្គហើយតទៅមុខតិចទៀតណាទឹកត្រផែនដីញាតិខ្ញុំណាអញ្ចឹងទឹកត្រផែនដីក៏ជាមហាភូតរូបដែរលោកបញ្ជាក់នៅក្នុងហ្នឹងថាបល័យថាចត្តារិសតសហសានិអថេវៈអ្នកនហុតានិចៈអិតតកੰងពហឡតេណៈថលាំងវីតេបតតិតាំងទឹកត្រផែនដីកម្រាស់ដល់480,000យោជតាំងនៅលើខ្យល់ហ្នឹងហើយអញ្ចឹងទឹកណែនៅក្រោមផែនដីរបស់យើងនឹងមានទឹកហើយទឹកហ្នឹងដែលអាចត្រផែនដីបានវាក្រាស់ជាងវាច្រើនជាងហ្នឹងច្រើនជាងច្រើនជាងផែនដីប៉ុណ្ណាពីគុណនឹង2លោកចាស់ហ្នឹងគុណនឹង2ដល់នឹងគុណនឹង2ប៉ុណ្ណានេះយើងរស់នៅរាល់ថ្ងៃហ្នឹងលើផែនលើទឹកណាដីយើងនេះហើយតាមពិតដំបូងឡើយបើយើងសិក្សាអំពីការកកើតនៃផែនដីដីយើងដំបូងនេះជាទឹកទាំងអស់តាអត់មានផែនដីផងពូពេលដែលកាប់វិនាសទៅឆេះអស់អត់មានផ្ទៃដីនេះទេដំបូងឡើយជាភ្លៀងធ្លាក់ទាំងអស់សិតតែទឹកទាំងអស់ហ្នឹងទឹកនឹងភ្លៀងរហូតទៅដល់លិចទៅដល់ឋាននរុអវិជ័យនរុអីហ្នឹងធ្លាយទៅដល់ហ្នឹងឡើងទៅដល់ទទួលគ្នានឹងផែនដីឆេះដល់ត្រឹមណាទឹកនឹងលិចទៅដល់កន្លែងហ្នឹងហើយបានស្រកចុះមកតាមលំដាប់ស្រកដូចថាឧទាហរណ៍ថាបឋមឈានភូមិព្រំបឋមឈានប្រជាប្រហើយតាស្រកត្រឹមហ្នឹងឲ្យឈ្មោះថាភូមិហ្នឹងស្រកមកដល់ប
រៈនមិតវសវតីឲ្យឈ្មោះភូមិនឹងមួយស្រោមកដល់ចាតំហារាជការអីទៅហូតដល់មនុស្សត្រឹមនឹងមួយទៅស្រោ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 ចុះតាមលំដាប់រហូតដល់វាកជាកមទៅបង្កើតជាផ្ទៃដីអាក្រោមតតទៅជាផ្ទៃទឹកនិយាយពីព្រះអង្គសំដែងពីការកកើតនៃផែនដីជាទឹកសុទ្ធទេតាមពិតទៅហើយខាងក្រោមក៏ជាលំដាប់នៃខ្យល់អានឹងទឹកនៅលើខ្យល់ឥឡូវយើងនិយាយពីកម្រាស់របស់ខ្យល់នឹងសិមហាពុទ្ធរូបទាំងអស់ខ្ញុំសំដែងនឹងសំដែងពីមហាពុទ្ធរូបនឹងឯងដីក៏មហាពុទ្ធរូបទឹកក៏មហាពុទ្ធរូបចូលមកដល់ខ្យល់លោកម្ចាស់គ្រូអាដបងដែលទឹកសុទ្ធនឹងទឹកវាអត់ដីត្រវាមិនទៅវាមានមកចាអត់យល់នៅវាដូចថាវាលោកម្ចាស់គ្រូលើតោះថាវាមានទឹកសុទ្ធចឹងធម្មតាដូចទឹកវាត្រូវមានអីត្រវាវាបានវាអត់ដីត្រវាមិនចាវាមានទឹកសុទ្ធខ្យល់ខាងក្រោមខ្យល់អូខ្យល់ត្រទឹកណែអ្នកខ្យល់ត្រាស់ជាងគេនេះពូពូផែនដីរបស់យើងហ្នឹងនៅពេលដែលវិវិនិះអស់ដីអត់មានទឹកអត់មានតែខ្យល់វាមិនបានទៅណាវាខ្យល់តែមានអញ្ចឹងជាលំហនវៈសតសហសានិមាមាលុតោអ្នកភមុកតោសតិជេវសាសានិអេសាលោកាសសន្តតិសន្តតិខ្យល់កំរាស់ដល់ផ្ទៃភៀភៀនឹងទីនេះលោកទីភៀហ្នឹងគឺអាកាសទំហំ960000យោជន៍73ដងនៃនេះមិនមែន73ដងបើប្រៀបមួយកម្រាស់ផែនដីមិនគុណនឹង4ដងខ្ញុំចាគុណ4ដងចាបានកម្រាស់4គុណ4ដងទៀតអញ្ចឹងលោកពយលមកហ្នឹងគឺខ្យល់សត្វដែលលោកចាស់ភាសួរថាទៅម៉េចទឹកនឹងបានអីនៅពីលើគឺនៅពីលើខ្យល់នឹងការប្រកាសរបស់មហាពុទ្ធរូបដែលមានវាយោធាតច្រើនលើសលប់អញ្ចឹងបានដូចនៅក្នុងគម្ពីរមហាប្រណិពានសូត្រដែលព្រះអង្គសម្ដែងពីហេតុឯនាំឲ្យផែនដីកម្រើកហ្នឹងតកតងនឹងអ្នកចម្រើនយោគាវចរលោកចម្រើនកសិនណាហើយចម្រើនហ្នឹងធ្វើឲ្យអាប៉ោកសិនហ្នឹងចម្រើនខ្លាំងអាចធ្វើឲ្យរលកទឹកនៅក្រោមផែនដីធ្វើឲ្យផែនដីកម្រើកដែរហ្នឹងខ្យល់ក៏អញ្ចឹងដែរអ្នកខ្លះចម្រើនវាយោកសិនចម្រើនខ្លាំងដល់កម្រិតទៅធ្វើអាខ្យល់ខាងក្រោមទៅរលកទឹកហើយធ្វើឲ្យរលកទឹកខាងក្រោមដែលត្រផែនដីហ្នឹងក៏កម្រើកធ្វើឲ្យផែនដីញ័រដែរកម្រើកញ័រដែរអាហ្នឹងក៏ជាមូលហេតុដែលនាំឲ្យផែនដីកម្រើកប៉ុន្តែផែនដីកម្រើកនៅប្រទេសជប៉ុនហ្នឹងឡើងមកវាអីតាមមិនដឹងដែរណាតាមពុទ្ធហ្នឹងប្រាប់តែប៉ុណ្្នឹងហើយញាតិញោមខ្លះគាត់សួរទៀតថាមើលទៅសត្វទឹកហើយខ្យល់ហើយចុះពួកនរោពួកអីនៅណាវិញណាអ្នកខ្លះសួរយ៉ាងទៀតសត្វទឹកសត្វខ្យល់ហើយនរោនៅម្ដុំណាណាញោមឆ្លើយចេញនរោនៅទៅណាអញ្ចឹងភ្នំសនេរុរាជណាសនេរុរាជហ្នឹងគឺមានអ្នកទីស្ដាច់នៃភ្នំចាក់ជ្រៅទៅក្នុងមហាសមុទ្រនៃលោកចង់បញ្ជាក់ទៀតថាស្ដេចភ្នំនេះដែលហៅថាស្ដេចភ្នំហ្នឹងគឺជាការប្រកាសរបស់មហាពុទ្ធរូបទាំងអស់ដែលថាប្រកាសជាធំហ្នឹងគឺប្រកាសរបស់មហាពុទ្ធរូបយើងឃើញមើលទៅឃើញធំស្កឹងស្កៃគឺមហាពុទ្ធរូបហ្នឹងឯងចាក់ជ្រៅទៅក្នុងមហាសមុទ្រក្រាន់តែលិចទៅក្នុងមហាសមុទ្រហ្នឹង84000យោជន៍ហើយខ្ពស់អំពីមហាសមុទ្រទៅបាន84000យោជន៍ទៀតចឹងសរុបទៅ
ស្មើនឹង 164,000 យោជន៍គិតទាំងការលិចនិងការផុតអំពីទឹកចឹងភ្នំដែលធំជាងគេគឺភ្នំសេនេរុសេនេរុជាសះរកឃើញនៅភ្នំហ្នឹងទៅអត់ដល់ទេទឹកហ្នឹងគឺទឹកអត់មានទសៃទឹកនៅជុំវិញហ្នឹងជុំវិញភ្នំសេនេរុទឹកអត់មានទសៃទេដល់អត់មានទសៃគឺកប៉ាល់កណូតទូកចូលទៅអត់បានទេសំបីតែដាក់ដុំសំឡីអារបស់ស្រាលបំផុតក៏លេចចុះដែរមិននិយាយដល់ទូកដល់កណូតអីទេអញ្ចឹងគឺលោកបយលថាទៅបានដោយលំបាកវាតរតតងអ្នកបានឈានអ្នកបានអីលោកហោះទៅបានតែបើថាអារបស់នឹងអាដែលមានទម្ងន់ដល់ស្រាលបំផុតដូចជាសំឡីក៏លេចចុះដែរមិនបាច់និយាយដល់ទម្ងន់មនុស្សណែមិនបាច់ដល់និយាយពីវត្ថុដែលមានទម្ងន់ទេណែនេះគឺជាអាចកំបាំងនៅក្នុងធម៌ដែលបានសម្ដែងវាសិតតែហួសវិស័យដែលយើងគិតតែក៏រៀនឲ្យដឹងទៅប៉ុណ្្នឹងបានដែរកាលណាបើគេសួរក៏យើងមានដំណោះស្រាយប្រាប់គេខ្លះទៅប៉ុណ្្នឹងហើយក្រៅពីភ្នំសនេរុមានភ្នំដ៏ធំធំជាច្រើនទៀតដូចជាសត្វតដោយសិលាសិលានឹងប្រែថ្មនឹងមានភ្នំធំធំរឹងមាំគឺមានយុគន្ធោអិសន្តរៈកិរេវកៈសទស្សនៈនេមន្តរៈវិនតកៈអសនកៈអសកណៈណាសតវិចិត្តរតនៈផ្សេងផ្សេងដូចជាទឹកវត្តភ្នំសនេរុហ្នឹងតាមលំដាប់ជាទីរស់នៅរបស់មហារាជទាំងឡាយមានពួកទេពនិងពួកយក្សជាដើមចប់ញោមមានអីសួរអត់ចក្រុញ្ញណាសំឆ្ងល់ត្រង់កន្លែងថាទឹកត្រួតដែរចក្រុញ្ញធម្មតាបើថ្មេកយើងធម្មតាមើលទៅថាដីវាត្រួតទឹកដូចដីវាលិចក្នុងទឹកអីជាដើមហើយដូចប្រៀបដូចជាថាចានអញ្ចឹងចក្រុញ្ញចានហ្នឹងជាដីអញ្ចឹងវាត្រូវតែចង់ដាក់ទឹកលើត្រើយចាក់ទឹកមកអញ្ចឹងចានហ្នឹងក៏ត្រួតទឹកហ្នឹងបានហើយនេះទឹកត្រដីមិនអាចទៅអញ្ចឹងអូអញ្ចឹងនិយាយថាធម្មតាវាមិនអាចត្របានតែដាក់ទៅវាលិចហ្នឹងអញ្ចឹងយ៉ាងស្រួលអញ្ចឹងកណានចក្រណែញញោមជួយឆ្លើយលោកតិចមើលកណាបងកណាសូមចូលរួមឆ្លើយត្រង់នឹងចាស់បងរតីត្រង់ហ្នឹងបែរថាព្រះអង្គយល់ថាវាជាសញ្ញាកាសព្រះអង្គដូចផែនដីហងៃហ្នឹងផែនដីយើងមានអីត្រូវវាផែនដីជាថ្មជាដីក៏ប៉ុន្តែវានៅដែតនៅលើអាកាសព្រះអង្គតន់ថាណាព្រះអង្គផែនដីយើងទឹក 70% ឯហ្នឹងបងទឹកហ្នឹងគឺនៅខាងក្នុងផែនដីឯងក៏និយាយថាដែលត្រូផែនដីហ្នឹងឲ្យវាវិលហ្នឹងមិនមែនទឹកទេចាគឺផែនដីហ្នឹងវានៅក្នុងលំហអាកាសចាចាអញ្ចឹងទំនាញផែនដីអូនណាអញ្ចឹងដោយសារវាទំនាញផែនដីវាមានទំនាញផែនដីវាធ្វើឲ្យផែនដីវានៅតែប៉ុណ្្នឹងអញ្ចឹងដែលពេលព្រះអង្គយល់ថាដើមឡើយគឺមានតែទឹកហ្នឹងគឺសារអីក៏វាមានទំនាញដែរវាធ្វើឲ្យទឹកហ្នឹងមាននៅវិលនៅហ្នឹងវាអត់ទៅណាឯងវាវិលនៅហ្នឹងដល់ពេលវិលយូរទៅអាកំតិចកំទីនៅក្នុងចក្រវាលហ្នឹងវាជាតែគួចចូលទៅក្នុងទឹកហ្នឹងទៅយូរខ្លាយជាភ្នំជាដីជាអីរហូតក៏កើតមានជីវិតអញ្ចឹងហ៎បង
ទឹកវិលនឹងដោយសារមានខ្ចូលត្រោទឹកខ្ចូលនឹងខ្ចូលត្រោទឹកឡើង960ពាន់ហើយអញ្ចឹងខ្ចូលគឺខ្លាំងមែនតើគឺវាអាចត្រោអីក៏បានដែរខ្ចូលនឹងវាត្រោទឹកទឹកយូរទៅកក់ប្រមូលបានដុំកតិកទីនៅក្នុងចក្រវាឡទៅជាផែនដីមួយអញ្ចឹងទៅអញ្ចឹងដោយសារតែខ្ចូលនឹងឯងតែដោយសារតែភ្នែកយើងយើងមើលអត់ឃើញយើងថាអត់មានអីត្រោទេតែខ្ចូលយើងមើលវាអត់ឃើញអឺនឹងអរគុណកណាសូមចូលរួមប៉ុណ្ណឹងតាមខុសទៅសូមសមអធិស្ឋានហ្នឹងខ្យល់ខាងក្រៅលោកម្ចាស់គ្រូចុះខ្យល់ខាងក្នុងយើងខ្យល់គោវិលមុខអីនឹងហ្នឹងទៅហ្នឹងចាំរៀនកន្លែងវាយោធាតចាំបយលទៀតឥឡូវយើងអត់តល្អិតឯកន្លែងហ្នឹងចាំរៀនមួយមួយដីទឹកព្រឹងខ្យល់ហ្នឹងយើងនឹងរៀនល្អិតមួយមួយទៀតណាអឺនេះយើងនិយាយខ្យល់ខាងក្រៅខ្លួនយើងនឹងនិយាយលម្អិតពីខ្យល់ខាងក្នុងខ្លួនយើងម្ដងនៅមេរៀនបន្ទាប់